ទី2គឺលោកយាយសាយេនអាយុ85ឆ្នាំលោកយាយសាយេនហើយណាសែមស្រីសែមស្រីសែមស្រីដាក់មីក្រូចិត្តលោកយាយតិចមកលោកយាយជំរាបសួរលោកយាយលឺទេខ្ញុំនិយាយលោកយាយលឺទេសុំស្ងាត់បន្តិចខាងក្រោយសុំស្ងាត់បន្តិចលោកយាយលឺទេលោកយាយចាលឺលោកយាយមានបញ្ហាអីថ្ងៃនេះខ្ញុំមានបញ្ហារឿងដីជាមួយនឹងចៅចៅចៅលោកយាយនឹងចៅបកើតទៅអីចៅបកើតកូនកូនស្រីឬកូនកូនប្រុសកូនកូនប្រុសកូនប្រុសចាក្មួយស្រីលោកឪពុកមកទេដាក់មីក្រូចិត្តទាញមីក្រូចិត្តអ៊ំស្ដាប់លឺឪពុកកូនឯងឪពុកកូនឯងស្លាប់ហើយចាអាឥឡូវអ៊ំឲ្យលោកយាយមានប្រសាសន៍មុនណាលោកយាយមានប្រសាសន៍ចប់មើលតើយ៉ាងម៉េចលោកយាយមានប្រសាសន៍ចប់មើលយ៉ាងម៉េចចារឿងខ្ញុំវាទិញដីកូនខ្ញុំទិញដីចូលមួយលោកយាយមិនមែនតែចេះលោកពូវាទិញដីកូនខ្ញុំអូអ្នកណាដំបងទិញផ្ទះអ្នកណាមកតាមនេះកូនលោកយាយនឹងហើយចៅសាមត្រីនេះកូនប្រុសរបស់លោកយាយនឹងទិញដីពីកូនរបស់ពីទិញដីពីបងប្អូនបកើតបងប្អូនកើតមើលមិនទិញពីបងមើលមើលមើលអាខ្លាំងណាជួយមើលអានេះប៉កាយនិយាយមើលប្រាប់ឲ្យបងស្ដាប់តិចមើលលោកយាយលោកម្ដាយដូចគាត់នេះហ่าមកឲ្យបងស្ដាប់តិចមកមើលបងសួរអញតើអត់ទេអង្គុយអ្ហាអង្គុយចាមានសួរបងខ្ញុំចែកជាមួយដីហ្នឹងដែលខ្ញុំលក់ឲ្យសែនស្រីសែនស្រីហ្នឹងដីម៉ែគាត់ចែកឲ្យខ្ញុំធ្វើផ្ទះដល់ដល់ពេលចឹងហើយខ្ញុំថាងកូនលុយក៏លក់ដែលលក់ផ្ទះហ្នឹងឲ្យសែនស្រីហ្នឹងតម្លៃ10លានតាមដីផ្ទះហ្នឹងតម្លៃ10លានហើយខ្ញុំថាតែឯងធ្វើតែមុខរមុំបានហើយតែខ្ញុំអត់មានដីឲ្យមុខផ្ទះទេខ្ញុំថាចឹងដល់សែនស្រីហ្នឹងក៏ថាអីឯងលក់តែផ្ទះហើយអត់មានដីមុខឲ្យក្មួយនោះមិនអីតែចឹងហើយដល់ហើយខ្ញុំក៏ថាឥឡូវចេះចោះដីហ្នឹងអ៊ីចាក់អស់700,000ព្រោះធ្វើផ្ទះនោះមុខឥឡូវឲ្យតែក្មួយឯងទៅតែក្មួយឯងឲ្យអ៊ី12លានទៀតមកថែមទាំងអស់វា210លានដល់ចាហើយដល់ចឹងសែនស្រីហ្នឹងថាចឹងក៏ខ្ញុំក៏យល់ព្រមខ្ញុំថាឥឡូវបើយល់ព្រមយើងទៅផ្ទះមេឃុំទាំងអស់គ្នាចឹងហើយក៏អត់បានរស់ទេដីហ្នឹងណាតែខ្ញុំចង់អល់ថានេះយកទៅដីចាក់ណាក្មួយអ៊ីព្រោះធ្វើដីព្រោះធ្វើផ្ទះឥឡូវមិនបានធ្វើផ្ទះទេក្មួយយកធ្វើផ្លូវចោះធ្វើមុខផ្ទះចោះហើយក៏យល់ព្រមទៅផ្ទះមេឃុំទាំងអស់គ្នាអត់បានរស់ទេដីហ្នឹងអត់បានរស់ទេចាហើយដីហ្នឹងដីម៉ែឲ្យខ្ញុំធ្វើផ្ទះដីលោកយាយចែកឲ្យកូនចាការលោកយាយចែកឲ្យបងហ្នឹងទំហំប៉ុណ្ណាចែកឲ្យតែមកធ្វើផ្ទះហ្នឹងមកចង្អុលមកចង្អុលចឹងទៅអត់មានបោះព្រំទេហើយដល់ខ្ញុំធ្វើផ្ទះហ្នឹងឲ្យចាក់ដីទៅមុខ70ដែរ700,000ហ្នឹងមិនថាអឺចាក់ទៀតក៏ចាក់មួយដែរកូនតំណឹងធ្វើមុខផ្ទះក៏មិនថាដែរម៉ែខ្ញុំក៏ឲ្យដែរប៉ុន្តែឥឡូវបងសួរបងសួរសិនពេលដែលយើងលក់នោះយើងមានបានមានស្អីសង្កល់ទេមានបោះបកគោលសង្កល់ទេថាត្រឹមណាត្រឹមណាដែលយើងលក់អត់មានបោះបកគោលអ្នកទិញក៏មិនបោះអ្នកលក់ក៏អត់បោះក៏ចង្អុលប្រាប់ព្រមព្រៀងទាំងអស់គ្នាព្រមព្រៀងយកត្រឹមនោះចាប៉ុន្តែឥឡូវនេះយកលើដល់ពេលអញ្ចឹងហើយខ្ញុំព្រមព្រៀងអាត្រឹមដីហ្នឹងហើយដល់ពេលនោះអ្នកទៅតាមពីគុំហើយអត់បានបវរវិញទេហើយដល់ពេលនេះបានថែប្រហែលឆ្នាំបើសុំឲ្យម៉ែខ្ញុំហ្នឹងឲ្យសុំប្លង់ណាសុំឡើងទៅបំបែកដល់សុំបំបែកក៏ខ្ញុំថាក្មួយឯងបើសិនជាយកត្រឹមដីអីឲ្យបានអីទៅសុំប្លង់យាយឲ្យបើសិនតែយកលើប៉ះដូងគាត់ប៉ះសំណង់គាត់អីអត់ហ៊ានឲ្យទេព្រោះម៉ែឲ្យខ្ញុំតែចំណងទេអូខេចាហើយដល់ទៅពេលចឹងហើយដល់ពេលចឹងហើយដល់ធ្វើលើខ្ញុំអត់ដឹងដែរតម្លៃថាឡូឲ្យគាត់ឲ្យប្លង់តែឲ្យធ្វើធំតែខ្ញុំឲ្យហ្នឹងបើគាត់ឲ្យប្លង់យកទៅបំបែកណាបើធ្វើលើក៏គាត់អត់ឲ្យដែរគាត់ថាចៅយកតែធំហ្នឹងឯងដល់យកធ្វើលើខ្ញុំអត់ដឹងថាម៉េចដែរហើយដល់ពេលទៅឥឡូវយកទៅធ្វើលើដល់ដូងស្លាលោកយាយចាការលក់អត់មានដូងទេវាចេះប្រងចាក់ដីប្រងធ្វើផ្ទះខ្ញុំប៉ុន្តែឥឡូវលោកយាយដាំហើយហីឥឡូវដូងឥឡូវមានដីមានដាំដូងទេដូងស្លាដូងដូងពីដើមពីដៃគាត់ដាំមកប៉ុន្តែឥឡូវនៅទេនៅអត់សូវផ្លែហងហេប៉ុន្តែវានៅបងមានចង់ផឹកទឹកដូងឯណាឯងនិយាយផ្លែបងសួរថាមានស្អីសម្គាល់អត់ចុះមានសម្គាល់ទេឥឡូវហ្នឹងកាលខ្ញុំលក់ឲ្យហ្នឹងលក់ឲ្យដីតំណេអត់មានដើមដូងអត់មានដំណាំឯទាំងអស់ប៉ុន្តែឥឡូវលោកយាយក៏ដាំដាំត្រឹមព្រំបន្ទូលឲ្យនៅដូងហ្នឹងដូងម៉ែខ្ញុំក៏ដាំតាំងពីមុនពីដើមពីដៃមកហើយដល់ពេលចេះខ្ញុំឲ្យតែត្រឹមខាងក្រោយដើមដូងកងក្រោយដំណាំគាត់ទាំងអស់ទៅគាត់ដំណាំដល់កន្លែងហ្នឹងបងចង់ដឹងថាការលក់ហ្នឹងក្រោយដើមដូងក្រោយដើមដូងអត់មានដំណាំឯដីចាក់ថ្មីខ្ញុំនៅក្រោយដើមដូងហ៎ខាងមុខដើមដូងឥឡូវបងសួរសិនគ្រាន់តែកញ្ចេះគ្រាន់តែបងសួរថាឥឡូវការយើងលក់នឹងយើងមានកន្លែងសម្គាល់ហើយមានព្រំសម្គាល់ហើយមិនអញ្ចឹងហ៎ចាប៉ះកណ្ដាចង្អុលទាំងអស់គ្នាតែនឹងអ្នកលក់ប៉ុន្តែដល់ពេលកាត់ប្លង់នេះតើមានកាត់តាមនឹងទេដល់ពេលកាត់ប្លង់គេកាត់យកទៅហួសទៅមុខបានប្លង់យកទៅឲ្យកាត់តាមចិត្តខ្ញុំអត់ដឹងដែរឥឡូវកាត់លើហើយតែខ្ញុំឲ្យទៅមុខដល់គាត់កាត់នឹងប៉ុន្មានខ្ញុំអត់បានដឹងដល់យកប្លង់នឹងឲ្យមើលប៉ុន្តែយាយដាក់នៅក្នុងនឹងវាល្អៀងដីគាត់1000ការ៉េនេះនៅក្នុងរឿងដីល្អៀង1000ការ៉េចៅស្រីវាវាស់លើមើលអ៊ំសួរកូនឯងមើលគេលក់ត្រឹមណាឯងយកត្រឹមណាអើលឺចឹងអត់លឺលឺលឺអ៊ំលឺគាត់ប៉ុណ្ណាដងអីក៏លក់ឲ្យខ្ញុំហ្នឹងពីលេចមកត្រឹមពាក់កដាលចាផុតមុខផ្ទះមែនគាត់លក់មែន
តែដល់ពេលខ្ញុំក៏ឆ្លើយថាលូអត់ដល់មុខខ្ញុំអត់ទិញទេអ៊ំព្រោះខ្ញុំដល់ពេលនេះខ្ញុំអត់មានផ្លូវចេញទៅមុខហ្នឹងខ្ញុំនិយាយតាមខ្ញុំទិញដបងផុតហ្នឹងណាអ៊ំហើយដល់ពេលនេះគាត់ថាឥឡូវបាច់វិញឆ្ងាយឯងលូដីហ្នឹងអញលូឲ្យផុតលាច់ផុតកោចោះថែមអញ2លានទៀតមកចេះនិយាយចឹងហើយខ្ញុំថាឥឡូវយាយសួរយាយសិនទៅព្រោះដីហ្នឹងយាយចាយឲ្យគាត់ហើយដល់សួរលោកយាយយាយហ្នឹងក៏ព្រមព្រមដែរចាព្រមដែរហើយបើសួរលោកយាយព្រមខ្ញុំអាចបកលុយបកប្រាំងទៅជួលលោកអ៊ំមេឃុំទៅជួលលោកអ៊ំមេឃុំរបស់គ្នាបើតែដីហ្នឹងអត់បានបោះមែនហើយកូនដឹកព្រំមេព្រំហ្នឹងតែហ្នឹងវាមានមកខ្នងតែដំបងវាខិតខាងបងបន្តិចដល់ហើយឥឡូវយកខាងបងហ្នឹងយាយលួចខ្ញុំធ្វើម៉ានដល់ហើយគេថាឥឡូវបាបអីដាក់ធ្វើស្លាប់ហ្នឹងមកមានព្រំដាក់ធ្វើស្លាប់ទៀតហ្នឹងប៉ុន្តែអ៊ំសួរកូនឯងកូនឯងទិញដីហ្នឹងគឺទិញដីចំណាយគេដែលលោកយាយចាយទៅឲ្យម្ដាយមីងឯងម្ដាយមីងឬក៏បងម្ដាយមីងឬក៏ម្ដាយធំអីខ្ញុំមីងអញ្ចឹងកូនឯងទិញហ្នឹងគឺទិញបានតែគេថាទិញនៅក្នុងកម្រិតដីដែលលោកយាយចាយទៅឲ្យម្ដាយមីងណាម្ដាយមីងដែលលោកយាយចាយឲ្យអញ្ចឹងហ៎ទាំងអស់របស់គាត់ហ្នឹងហ៎បានឥឡូវបងសួរទៅអ៊ំសួរទៅលោកយាយវិញអើលោកយាយមានបានចាំទេព្រមបន្ទល់ដែរលោកយាយចាយតឲ្យអាប្អូនដែលបានលក់តឲ្យចៅនេះលោកយាយបានចាំអត់បើលោកយាយចាំស្រួលហើយលោកយាយលោកតាស្ដាប់ហ៎ស្ដាប់រឿងនេះខ្ញុំនិយាយតែម៉ាត់ទេឥឡូវចេះឥឡូវនេះក្មួយស្រីខាងនេះគឺគាត់ទិញដីពីម្ដាយមីងដែរជាដីគេដែរលោកយាយចែកឲ្យម្ដាយមីងទាំងអស់អញ្ចឹងហ៎ចំណែកម្ដាយមីងឥឡូវលោកយាយនៅបជនប្រហែលជាលោកមិនភ្លេចទេព្រមដីដែរលោកយាយបានចែកឲ្យម្ដាយមីងអញ្ចឹងឥឡូវនេះអ៊ំគិតថាសម្រាប់ចេះឲ្យលោកយាយកូនទៅវាស់ដីដែលលោកយាយបានចែកឲ្យម្ដាយមីងកូនត្រឹមណាឲ្យបោះបកគោលព្រំឲ្យកូនយកត្រឹមនោះទៅលោកយាយលោកតាខ្ញុំគិតចឹងត្រូវខុសគាត់ឲ្យខ្ញុំពាក់កណ្ដាលលោកអ៊ំហេឥឡូវស្ដាប់ចឹងមើលលោកយាយលោកតាបើខ្ញុំគិតចឹងត្រូវខុសបើត្រូវផ្ទះដៃមួយមើលអាចុះលោកយាយនៅបជនតាលោកយាយអ្នកលក់លោកយាយអ្នកចែកគេឲ្យម្ដាយមីងកូនអញ្ចឹងចំណែកដែលចែកគេឲ្យម្ដាយមីងកូនហ្នឹងម្ដាយមីងកូនលក់ឲ្យកូនទាំងអស់អញ្ចឹងឲ្យលោកយាយទៅចោលព្រំថាដល់ពេលចែកឲ្យម្ដាយមីងកូនហ្នឹងចែកត្រឹមណាបោះបកគោលត្រុំប៉ុណ្ណឹងកូនយកប៉ុណ្ណឹងចប់រឿងអញ្ចឹងលោកអ៊ំដល់បងប្រកាសឲ្យខ្ញុំផត់ផត់ភូមិឲ្យខ្ញុំយកពាក់កណ្ដាលខ្ញុំមិនទទួលយកហេអាផត់ភូមិត្រូវផត់ភូមិណាហ្នឹងចាចាហើយដល់ពេលគាត់កន្លែងថាឲ្យខ្ញុំដល់49ម៉ែរឲ្យក្មួយកណ្ដោះដែរចាក្មួយនាំមកកើតហើយកូនមានផ្លូវចូលទេបើគាត់អត់ទៅទាំងអញ្ចឹងខ្ញុំនៅតែកណ្ដោះដែរលាច់អត់ចេញតកាអត់ចេញអត់បានទាំងអស់ហេអាហ្នឹងអាណាដែលទិញដីអត់មានផ្លូវចូលគាត់ចឹងគាត់ឲ្យខ្ញុំអញ្ចឹងមែនអត់ទេអត់ទេអានឹងរត់កន្លែងកើតទៀតហើយមានឲ្យបិលាច់ឬមួយក៏ឲ្យផត់តកាគឺឲ្យខ្ញុំដោះដែរដូចប្រហុកចឹងឲ្យក្មួយនៅក្មួយទូលយកអត់បានទេប៉ុន្តែកាលនឹងក្មួយមុននឹងទិញហ្នឹងគឺនិយាយគ្នាឲ្យថាមានផ្លូវចេញចូលផត់ភូមិផត់ភូមិលាច់កើតចាអាអញ្ចឹងលោកយាយត្រូវទទួលស្គាល់នៅពាក្យការលក្ខណៈការសន្យារវាងក្មួយហើយនឹងម្ដាយមីងថាតើពេលហ្នឹងម្ដាយមីងសន្យាជាមួយនឹងក្មួយហ្នឹងថាលក់ត្រឹមណាត្រូវឲ្យប្រគល់ឲ្យគេត្រឹមហ្នឹងណាកុំឲ្យបាត់បង់តម្លៃជាមីងជាមីជាក្មួយជាចៅជាយាយនៅក្នុងតកូលរបស់យើងដោយសាររឿងដីដោយសាររឿងអាហារ3ពេលហ្នឹងដែលអ៊ំមិនចង់ឲ្យមានបញ្ហាហ្នឹងកើតឡើងនៅក្នុងតកូលយើងគ្រួសារយើងណាអញ្ចឹងឥឡូវបងអូនស្រីក៏នឹងបាននិយាយជាមួយក្មួយរបៀបម៉េចចែកាលខ្ញុំលក់ញ៉ឹងខ្ញុំថាឥឡូវខ្ញុំនិយាយពីម៉ែខ្ញុំមិនបងគាត់ឲ្យខ្ញុំតែត្រឹមមួយបាតអីមកធ្វើកេះហ្នឹងណាតែមកធ្វើតែហ្នឹងទេដល់ឡើងតែម៉ែឲ្យខ្ញុំខាត់ទៅមុខតិចទៀតបាទទៅខ្ញុំឲ្យខាត់ទៅមុខទៀតប្រហែលជា5 10ម៉ែទៀតម៉ែគាត់ថាចឹងប្រហែល5 10ម៉ែពីមុខកាត់ទៅមិនដឹងចាំក៏បានដែរម៉ែខ្ញុំថាអញ្ចឹងដល់ហើយក៏ខ្ញុំចាក់ដីហ្នឹងអស់70,000ហ្នឹងបងធ្វើតែអាតែនេះលក់ឲ្យខ្មួយខ្ញុំបងឲ្យធ្វើតែមុខនៅទំគ្នាហើយដល់ពេលចឹងហើយខ្មួយខ្ញុំថាអីឯងបើលក់តែឲ្យខ្ញុំអត់មុខទៀតខ្ញុំទៅផ្លូវណាអីមិនដឹងអញ្ចឹងចេះចុះដីហ្នឹងអស់70,000ហ្នឹងឥឡូវឯងយកធ្វើជាផ្លូវជាមុខទៀតទៅអីអត់នៅទេអញ្ចឹងហើយក្មួយឯងថែមឲ្យអី2លានទៀតមកក៏វាសុខចិត្តថែមព្រមព្រៀងនេះឥឡូវហ្នឹងផ្លូវមុខក៏មានផ្លូវដើរផ្លូវក្រោយក៏មានខាងក្រោយក៏មានដើរក៏មុខក៏មានដើរហើយផ្លូវហ្នឹងវាមានពីដើមមកយ៉ាផ្ទះហ្នឹងលោកគ្រូស្ដាប់បងសិនឥឡូវបងជួយពួកឯងពេលខ្លះកុំចង់បណៃបណាំងគ្នាហើយកុំចង់ឈ្នះគ្នារឿងអ្វីដែលយើងនិយាយការពិតយើងយកមកនិយាយវិញវាអត់ឆ្លោះទេជឿបងចោះរឿងដែលឆ្លោះគ្នាដោយសារតែម្នាក់ហ្នឹងវានិយាយខ្វះនិយាយលើសហើយមិនគោរពនឹងភាពទៀងត្រង់ត្រឹមត្រូវតែបើទៀងត្រង់ត្រឹមត្រូវទាំងអស់គ្នាបងគឿថាចំណោះលើโลกនេះគ្មានទេអ្នកចង់បានកុំយករបស់គេអ្នកមានគំនិតចង់យករបស់គេកុំយករបស់គេវាបាបយកតែរបស់យើងទៅវាចប់ហើយតើណាប៉ុន្តែនៅក្នុងការបំបែកប្លង់នេះបងឃើញថាណែខាងនេះវា817ម៉ែត្រការ៉េខាងនេះ720ម៉ែត្រការ៉េនេះបំបែកប្លង់នឹងបំបែករួចហើយនេះលោកយាយមានការប្រដិតមេដៃរួចហើយនេះក្នុងការបំបែកប្លង់នេះនៅក្នុងពេលវេហ្នឹងចុះបើដីនឹងវាលើវាខ្វះចុះហេតុអីក៏ទៅប្រដិតមេដៃធ្វើអីណាប្រដិតមេដៃនឹងមិនអាចចាប់បខំបានទេណានេះដំបងមកគាត់ព្រមអាស្លាកក្បាត់នៃការបោះព្រមតែអត់ទេបងអត់មានយើងនិយាយព្រមទេនិយាយរឿងបញ្ហាទៅលើផ្លូវច្បាប់នៃការព្រមព្រៀងនេះបើសិននេះប្រដិតមេដៃឲ្យគេអញ្ចឹងឯងស្រាប់ងាក់ងើកចុះឡើងចុះឡើងអានេះដីមានប្លង់អានេះវាដាក់ប្រឹងទៅតុលាការពីបញ្ហាបត់ខ្លែងរំលោភលើសេចក្តីទុកចិត្តនឹងមានទោសមួយជាន់ទៀតអានត្រូវមានទោសទៀតតែមិនមែនយើងចង់ថាថ្ងៃនេះឲ្យស្អែកមិនឲ្យស្រាញ់ចិត្តយើងទេតោះណាអត់ទេណាអត់ធ្វើអញ្ចឹងបានទេឲ្យគឺឲ្យអត់គឺអត់ណាអាយតាខ្ញុំចង់និយាយអញ្ចឹងពេលដែលយកប្លង់តំបែកហ្នឹងក្មួយខ្ញុំហ្នឹងក៏មកខ្ញុំនៅពងសោមកអីឯងមកយកដែលប្លង់បាយមកខ្ញុំបែកធ្វើប្លង់បានខ្ញុំចំណុក
ខ្ញុំថាឥឡូវខ្ញុំចោះទៅយកឲ្យបានតែក្មួយឲ្យខ້ອຍឲ្យឲ្យគ្រប់ពាក្យសន្យាអីឲ្យធម្មានយកប្លង់ទៅធ្វើតំណាងទៅបាននិយាយគាត់ឲ្យបើថាយកផុតលេខផុតកើតយកឲ្យប៉ុន្តែឥឡូវបងសួរហ្នឹងខ្ញុំនិយាយឲ្យច្បាស់ប៉ុន្តែបងសួរអាហ្នឹងដោយសារយាយឲ្យនេះបានប្រិតមេដៃលើកពេលໄວនេះបាននិយាយឲ្យខ្ញុំនិយាយថាយកត្រឹមតាដៃខ្ញុំឲ្យហ្នឹងយាយគាត់ដឹងថាយកត្រឹមហ្នឹងហ៎ថាយកតែត្រឹមហ្នឹងហ៎យាយគាត់ហក់យាយឲ្យកន្លែងថាយកប្លង់ទៅធ្វើថាប៉ុន្តែបងសួរប៉ុន្តែពេលដែលបងអូនលក់ឲ្យគេហ្នឹងបងសន្យាជាមួយគេពាក់ព័ន្ធនឹងដៃផ្លូវហ្នឹងទេទៅមុខថយក្រោយហ្នឹងទាំងអស់ហ្នឹងទេក្រោយក៏មានផ្លូវមុខក៏មានផ្លូវទុកឲ្យទាំងអស់មុខក៏មានផ្លូវដែរជិះម៉ូតូបានបើកកោយងក៏បានក្រោយក៏មានមុខក៏មានទុកឲ្យស្អាតឥឡូវនឹងវាជំទាស់ឥឡូវឆ្លួងគ្នានឹងក្នុងករណីនឹងយ៉ាងម៉េចមើលប្រាប់បងមកនឹងជំទាស់ខ្ញុំឲ្យរៀងខ្លីនេះដល់ម៉ែគាត់ឲ្យរៀងវែងតិចទៀតម៉ែគាត់មានយល់ថាចៅក៏ថាំងឲ្យទៅមុខតិចទៀតហ៎ខ្ញុំឲ្យត្រឹមតែដៃខ្ញុំចាក់តាឥឡូវចង់បានអាវែងនឹងយកមកវិញម៉ែគាត់មិនឲ្យចូលប៉ះដំណាំប៉ះឲ្យគាត់ខ្ញុំលក់អត់មានដំណាំហ្មងឯងគាត់ចូលលើដំណាំទៅដល់មុខទៀតអញ្ចឹងបើគាត់ឲ្យគេយកគេវិញមិនគាត់អត់យកមកវិញទេគាត់ឲ្យតែត្រឹម13.49 ហ្នឹងគាត់ឲ្យបើយកលើពីគាត់គាត់មិនឲ្យហើយខ្ញុំឲ្យក្រោយនេះម៉ែឲ្យទៅមុខទៀតប្រហែលជា20ម៉ែទៀតហើយ13.49វាហាក់13.49ហ្នឹងអានេះក៏គូខាងក្រោយតែ13ម៉ែទេខាងមុខនេះ9ម៉ែ8ផ្លូវ3ម៉ែ2ឯដីភូមិហ្មងទុកឲ្យចឹងឲ្យត្រូវហើយអានេះមានអីទៀតបើឯកភាពគ្នាចឹងឲ្យម៉ែទៀតនេះបងសួរបងយកអា49ហ្នឹងវាប្រងយកតាមប្លង់ហ្នឹងម៉ែគាត់មិនអស់ហុយហើយម៉ែគាត់ឲ្យហើយវាល្អប៉ុន្មានបងសួរដឹងប៉ុន្មានទេសួរមិនគុំមិនគុំតវ៉ាមើលឥឡូវមើលអាជ្ញាធរដែលបានដោះស្រាយរឿងដីនឹងខ្លះហើយនៅលោកអាបាស្រុកសូយ៉ាដីភូមិបាលមានចុះហ៎ការងារហ្នឹងអាវុធឯកសារទិញដូរអត់មែនអាឯកភាពគ្នាឲ្យដល់ពេលមកប្រដឹងទៀតចឹងមិនកើតលោកយាយឯកភាពក៏អត់ព្រមអត់ព្រមតែព្រមម៉ែឲ្យ40ពាន់លើខ្ញុំជា20ម៉ែត្រហ្នឹងខ្ញុំឲ្យក្រោយនេះម៉ែក៏ឲ្យមុខហើយហ្នឹងឯកភាពវិញមិនព្រមមិនទេវិញឯកភាពខាងមិនព្រមឬក៏របៀបមិនអាបងឆ្ងល់អាពាក្យហ្នឹងទៅលើទៀតម៉ែមកក្រោយឯងម៉ែឲ្យប្រហែល20ម៉ែត្រទៅមុខទៀតហើយអត់ព្រមទៀតអាមិនក៏អត់ព្រមឥឡូវឲ្យបងខ្ញុំពីនេះឯងហ្នឹងមិនព្រមជួយនិយាយជាមួយយាយឲ្យទៅចៅទេកូនបងប្រុសឯងដែរពីនេះឯងទៅគិតធ្វើអីហ្នឹងអាចេលោកអឺដីនឹងអញ្ចេកាលម៉ែចៃបងស្រីនឹងធម្មតាធម្មតាលក់10លានដល់ពេលហើយស្រីថាអឺធម្មតាធម្មតាចឹងអត់មានមុខទេដល់ពេលហ្នឹងថាឡូវបើហែងអត់មានមុខទេឥឡូវដីអ៊ីចាក់ខិតដំបងនឹងអស់700,000ឥឡូវហែងអោយអ៊ី2លានទៀតទៅហើយហែងយកដីនឹងចុះគ្រាន់តែចង្អុលទេណាលោកពូចាដល់ចឹងហើយក៏ព្រមព្រៀងទៅទេលោកមេឃុំដើម្បីធ្វើអាកិច្ចសន្យាផ្ទេរលុយហ្នឹងណាដល់ទៅប្រដាប់មេដៃទាំងអស់គ្នាប៉ុន្តែដីហ្នឹងអត់មាននិយាយទៅគឺអត់មានពោះឲ្យចង្អុលហើយក៏នាំគ្នាទៅអញ្ចឹងហើយប៉ុន្តែឥឡូវនឹងវាឆ្លោះនឹងឆ្លោះរឿងអីឆ្លោះនឹងវាលខិតលើសពីការកំណត់នឹងប្រមាណដល់ពេលអញ្ចឹងហើយអញ្ចឹងព្រមព្រៀងគ្នាអញ្ចឹងហើយដល់ពេលឲ្យប្លង់កាត់កាត់ផុតលេខផុតកើតហើយដីនឹងឲ្យត្រឹមចង្អុលនឹងនិយាយទៅវាអត់វែងប្រមាណអញ្ចឹងការឲ្យនឹងមិនមែនឲ្យប្រហូតកតុយរហូតទាំងគេអត់ទេអត់ទេឲ្យកដាដីទី1ជិះលពូខ្ញុំសុំមានតសាហេតុអីបានគាត់ឲ្យកដាដីដីខាងក្រោយតំណាំដីខាងមុខតំណាំលោះហើយគាត់ទួងថាឥឡូវអាដីតំណេះស្អាតនឹងត្រូវឲ្យចាព្រោះតំណាំតិចតួចគាត់ទៅហូបលពូដល់ពេលវាកាត់យកតំណាំខាងគុំកតុលវិញយើងក៏យកសំខាន់យកអស់និយាយទៅគឺផុតយកទាំងអស់ប៉ុន្តែអញ្ចឹងដល់ពេលក្មួយស្រីវាចូលតាមណាបើសិនជាវានៅកដាលវាមានផ្លូវណាចូលបើតំណាំគ្រប់ក្រោយបើសិនជាដីនឹងកដាលអាផុតផុតហ្នឹងទៅវាអាចចេញចូលតាមដីដែលយាយទុកដីតំណាំហ្នឹងចេញចូលបានអត់បញ្ហាខាងក្រោយដីតំណាំហ្នឹងចេញចូលអត់បញ្ហាព្រោះអីនៅសល់ខាងក្រោយដីហ្នឹងវាមាន9ម៉ែត្រពូដែលគាត់យាយកាត់ទុកដីលើតំណាំគាត់ណាហើយខាងមុខ7ម៉ែត្រ7គឺតំណាំដែរក្មួយចង់ធ្វើលបងគេប្រមាណថាលបងបាំងដីក្មួយហ្នឹងក្មួយចេញមុខមកដើម្បីទីធ្លាខាងមុខហ្នឹងងាយស្រួលចេញទាំងអស់គ្នាអញ្ចឹងដល់ពេលធ្វើផ្លង់ដាក់ផុតលេខផុតកើតហ្មងតែចឹងអស់ដែរយាយខាងហ្នឹងដែរយាយគាត់ប្រដឹងរឿងអស់ដែរគាត់ហ្នឹងខ្ញុំសុំនិយាយបន្តិចបានអត់បានអឺកាលដំបូងខ្ញុំទិញអត់មានអីគាត់ថាចឹងដូចមាត់គាត់ដែរគឺអីនេះអត់នៅទេខ្ញុំនៅខ្ញុំនៅប៉ុន្តែឥឡូវអ៊ំសួរឥឡូវអ៊ំសួរកូនសិនតែគាត់ដឹងឮស្រាប់អ៊ំសិនអ៊ំសួរកូននៅពេលលិខិតលក់ទិញមានចុះទៅតាមទំហំផ្ទៃដីទេចាការលិខិតចុះបើចុះគឺយកតាមលិខិតលក់ទិញតឹង13ម៉ែ180អ៊ំអានេះអត់ដល់ប៉ែទេកូនអានេះបានដល់6ទៀតចាអត់បានអត់បានគ្រប់ឯងលោកអ៊ំខ្ញុំនឹកឃើញថាប៉ែបានអីចុះអត់បានផុតតាភូមិខ្ញុំទៅខ្ញុំព្រោះគាត់លក់ឲ្យខ្ញុំផុតហើយបើដំបូងមកបើគាត់លក់ឲ្យខ្ញុំទៅពាក់កដាខ្មួយក៏អត់បានមកទិញដែរគាត់និយាយឲ្យខ្ញុំមកគាត់ថាហេតុផលនឹងអ៊ំមិនស្ដាប់បានចាលោកយាយខ្ញុំក៏ថាខ្ញុំដំបូងខ្ញុំអត់មានម៉ែមានអោទេខ្ញុំនឹងព្រោះគាត់តាំងទូចក៏មានលេលាក់ជាក្នុងព្រោះគ្រួសារដូចកូនដូចកូនចឹងហើយយាយក៏គាត់ថាចាប់ឯងមកនៅចិត្តយាយទៅមើលថែអញហងគាត់ថាចឹងណាហើយគាត់ក៏ព្រមព្រៀងចង្អុលនឹងដៃហ្នឹងឲ្យខ្មួយខ្ញុំផុតលាច់ផុតកើតតែដល់3ឆ្នាំ2ឆ្នាំជាងប្រហែលជា2ឆ្នាំជាងគាត់កសាហើយអ៊ំ2013កសាហើយនេះនឹងក្នុង2013បានបើខ្ញុំស្ដាប់ទៅលោកយាយខ្ញុំអត់អីទេខ្ញុំស្ដាប់ខ្ញុំទឹកចិត្តលោកយាយខ្ញុំមួយខ្ញុំអត់អីទេខ្ញុំតាំងច្បាស់ហ่ะពួកដបងមកបើគាត់និយាយចឹងខ្មួយអត់បានទិញទេហើយខ្ញុំយល់ឥឡូវបានស្ដាប់អ៊ំសិនអើពុកកូនកូនទីប្រមាណរបស់លោកយាយទីប្រមាណយាយ5ខ្ញុំអត់កូនទី5អ៊ំឥឡូវស្ដាប់អ៊ំសិនណារឿងនេះអ៊ំគិតថាមានស្នាមដៃស្នាមមេដៃរបស់លោកយាយហើយអ្នកឲ្យយោបល់ទាំងឡាយកុំនាំលោកយាយមានទោសបើសិនជាចៅរបស់គាត់ទៅប្តឹងពីបញ្ហារំលោភទៅលើទំនុកចិត្តនៅក្នុងកិច្ចសន្យាឬក្នុងប្រព័ន្ធផ្លូវច្បាប់លោកយាយត្រូវមានទោសអញ្ចឹងអ្នកឲ្យយោបល់ទាំងឡាយត្រូវជម្រាបលោកយាយទៅលើផ្លូវច្បាប់ផងកុំឲ្យលោកមេដៃលោកមានទោសព្រោះនៅក្នុងលិខិតស្នាមនេះទៅលើផ្លូវច្បាប់គ្រប់គ្រាន់ទាំងអស់នេះតើឈានចូលទៅដល់ការផ្ទេរតួប្លង់ការកសាងឯកសារនៃការផ្ទេរប្លង់នេះគឺគេមានគ្រប់គ្រាន់នៅថាស្នាមមេដៃលោកយាយណាឥឡូវកូនឯងចេះបានទេអ៊ំសុំណាអ៊ំសុំកូនឯង
đấy đại miên nó không phong lục dây lục ta sẽ đạp trong đá đấy đại miên nó không phong đại lục dây ban phát đất mình đại ở cồn hơi cồn rẻ xả tục còn ta đây na đại lục dây lục nơi trong bàn dốc phao đầm nam từ tu tiên cồn từ ao lục dây là hốt đo lục dây ở bồn ao đá là ôm nhom ao sẽ đạp ôm toàn đấy ông bị chạm non tiên đó đấy đại lục dây ban phát đất mình đại tiếp tu ở cồn hơi nơi không phơi cho bạn nick mới đại lục dây cứ cồn từ tu dốc cho tại đây nơi không đại lục dây phát đất mình đại ở cồn cả đời tại lục dây nơi tại miền ca tây ca tầm rơi ca lừa ca trong bàn nơi phao đầm nam đại lục tây ca từ tu tiên rưỡi còn lục nơi bình chất còn anh tây bắt đầu ao lục dây chỉ riêng là hốt đo lục dây ở bồn ta ông sông một phần nước bàn đại được còn bàn ta là ông lục dây lục ta khi ông kết chân tây là không bàn bàn riêng nó cứ trăm phần nữa ok lạp sơn lạp bông gỡ cùng cái đào chiên chăn bông đạp lục dây hơi nâng mũi sợi ai cũng đón lục mà đai miền tô นี่ลิขิตสามนี่เดี๋ยวไปเดี๋ยวลีกับบัตรลีกับไทยเลยสกอร์ทามิงมีบองปอนยีตาจ่ายเฮยเกดาเตอร์ประกอบฉบับปีปัญหานี่ลูกยีเติมเงินตัวตาปีนี้ไอ้ตัวเขาเติมจุดนู่นลูกเต้บองสู้นี่สนามไม่ได้ลูกยีในทีนี้นักน้องลิขิตกาโกซังบ้านนักปราชญ์บ้านนี่ฮะตาเลยไอ้บองถึงไหมไอ้ตั้มยิ่งจังยีมันเตี้ยเตี้ยยีเตี้ยการหาวยีเอายีประดับไปได้นั่งยีก็สู้ท่าเหล่าแหงผมโย่ถึงใส่สับปุ่มบุญนั่งอัดดอกดอกใบใส่บุญนัดมวยยังแพ้พร้อมมาพร้อมมันไอ้ไอ้พลังอยู่ตรงไหนจ๊ะบอกอ่ะพร้อมก็เอาได้แม่ของแม่ก็เดี๋ยวจะมาก็เอาเลิกยังบอกเพย์แม่ก็ยังเอาแต่มาเพย์แม่ก็ไม่เอาเพย์แม่ใส่แล้วป้อนยัยจมูกบองจ้าบองไงจังบังแล้วตาบองสั้นนี่อ่าพี่เดี๋ยวยัยก็เลยไอ้กระหอบบ้านปันใต้ประดิษฐ์ได้ในเรือลิขิตสนามมีเมียนเชียงไม้จะบาร์ล้อตานั่งกระหอบได้หรือกระอ๊อฟนี่เมียนเชียงไม้เนี่ยเนื้อเมียนพลังเนี่ยเนื้อพลังออกมาในเรือเชียงไม้เนี่ยตาเตยถึงไม่จากนั่งอ่ะเนื้อเป้ได้อันนั้นก็บองจะอ่อนเพลย์ป้อนคืนอย่างห้อยเพลย์จะบับตึงมุกจังนี่ลูกยัยประดิษฐ์ในเรือเชียงไม้ได้จะไอ้กระซาก่อสร้างในการปฏิบัติเนี่ยมีสนามไปได้ลูกยัยอ่ะเป็นนั่งไงขโมยใส่ไปตัดพี่ตายยังเตยถึงไหมบ้านนั่งไปปุ๊บใจหยิบปีให้เนี่ยจุดไหนลูกยัยก็เมียนจุดไหนขโมยใส่ก็เมียนบ้านประดับจะรวยแต่เฮ้ยให้ไอ้กระซาในการประดับบ้านเตยบ้านนี่คือเมียนลิขิตสนามเนี่ยได้ลูกยัยประดับไม่ได้เนี่ยจริงๆอะไรบ้องเมียนจะส่งใจตีตอนนี้ยกตามการสำราญจะบอกลูกยัยขนมกาประดับไม่ได้ในขนมนี่ในขนมไปไปนี่ได้ลูกยัยบ้านประดับเอาจ่ายเฮ้ยปันแต่ได้ได้ลูกยัยบ้านดำดอกในเลือดได้ได้ลูกยัยบ้านลุเอาปอลต่อไอปอนปอนบานลู่ให้แต่พอลำน้ำต่อได้ลูกยีนึ่งเมียกาปิงชัดหรือกระจองแต่ตัวเตี้ยนหรือพอลำน้ำต่อนู่นอมส่งไอขมุยใส่เตยไตเรศาจูนลูกยีดอกได้เราหดดอกไงกอดออกบอลก่อนไอ้นึ่งได้นู่นเบิกกอดคลายขมุยเตยรุกเรียนระเบียบไม่เอากอดเทือระบองเทือไอจะน้ำครุ่นกอดกับบานได้ปันใต้ทัดในครองบานระบักขมุยดอกได้เหมือนไอจะน่าโยบานดีตอนนี้บ้านลูกยีจับบานบองส่งไอคนไอผมปิงกระทำกันจองกลายสำหรับลูกปันหนึ่งตาไอทำไมจ้าจ้าลูกอมได้นั่งดำดูนั่งยำน้ำนั่งยังถกกาไอไม่บุญสนามมันยังมาไปให้ยืมรูปยังตังไปเต็งมากยังมาก่อนไปหกโคตรจะลุกโดยก่อนยังมาโยเต้ยังโยตัดได้ให้หนังเตะหนังเตะอ่อตัดมันกัดตามพลองยังพลังการแล้วคนไหนเธอตามอมสำหรับตอนนะพอดำน้ำได้ลูกยีลูกบาดดำคือไอ้ลูกยีนึกแต่ตัวพอจีเรียงระหดดอกไงลูกออกบนก้นโยแต่ได้บานให้ไงนั้นลูกออกบนตรมน้ำพอดำน้ำลูกก้นเรือใส่ต่อที่เรือกับเจ้าเรือบอกก้นเหนือขนมได้กำมาสุดบอกก้นก่อนเนี้ยให้ของไอ้เมียนปัญหาติมติมต่อติดติดโปรลูกยีกอดเพียรยอดได้นั่งตั้งนานที่กอดจองบ้านแต่ตั้งนานนั่งที่ผูกกอดประดิษฐ์ได้เรื่องนี้เฮ้ยให้เอามันจองไอ้ครูซาเยื่อวิชลุกนี่เต้กิทักครูซาบะใบไฮปองไว้เอาเจ้าลีดาลีมเป่งกับเขี้ยบกอดจะมีสนามในเลือกนองเฮ้ยเชี่ยมเวียทุนจริงตึกที่มันน้อยกระปุกเต้กิบกอดจะย่อยตรองเฮ้ยเอามันจองไอ้จังตอนนี้จังให้บันองกึศท้ายุทธการนี้บะเส้นเหยียดขมุ้ยไอ้เตรียมเตรียมมีดเนี่ยน้ามันเนี่ยเอาหยอกบอลให้ลูกยีมีดเกี่ยวหยอกบอลครูซาเยื่อหนึ่งใบจังให้จังอยู่ปีดาวอเรื่องนั้นสตาร์ทสั้นสตาร์ทสั้นการได้จองบ้านได้ซาหาใบเปลือกกลุ่มโรเรียลคลังเปียกเวียดขมิ้นประยองเต้สำคัญคืออนุสาวรีย์ละอ้อไทยละซาเนื้อปุ้ยปงวงตะโกนเกย์ชิมุตะโกนเอาบ้านละอ้อประซานุให้เจี๊ยตำลายพิษระบำมันดุมันเหม็นได้ซานะคลาฮานกับจักขณีตำใบหาใบเปลือกทักติดทักเจี๊ยมันดุละอ้อนุเหม็นเต้ตำลายมันดุเหมือนกรุ๊ปกรอนได้เจี๊ยองจ่อตอนนี้สำคัญคือเปียกปิดนะเนี่ยได้กรุ๊ปกรองตะโกนนุท่าอย่างไม่ตื่นเฟื่องดุชนกเราไม่ได้สร้างในตำไรครองตะโกนมุ้ยมุ้ยอ่ะบานฉบับล้อเพียซาอมนี่ยังนี่ปีรู้นะคือเจี๊ยเพียซาครูซาขนมถนะเจี๊ยขมุ้ยเจี๊ยอมเจี๊ยต้นในครองครูซาเราบอกยืมกรอนแต่เมียนตัวหนึ่งที่จะเอาไปบานใครปัดน้องอันนี้องค์พระแต่เด็กขนมสำนองเรื่องนี้เมื่อองค์พระปียุทธการฉบับกรมชลุกคะแนนต่อติดเมื่อชลุกคะแนนต่อติดตัวปีเอาไว้ในบ้านไอ้กับเพียบก็ลองมาหอยนี่ได้บอกกันนั่งเหมือนกรุ๊ปนี้ขนมกาจำนายเยอะแต่ปลายพระเธอจะหุยสดานุไปรู้ลูกยีลูกบานประดิษฐ์ไม่ได้ให้กลมเอาเกี่ยก็ให้ลูกยีปรึกงี้ปรึกงี้ลูกยีไปจุนปันให้จังให้ดังไปดอกไซน์ต้องไปจับปัญหานี้ด้วยองค์เจ้าคงหางดาวจัง
លោកយាយត្រូវការយ៉ាងម៉េចកូនបំពេញតាមលោកយាយតន់អ្នកផ្សេងគឺអស់មិននិយាយទេអស់និយាយតែលោកយាយមួយគត់តន់ទេចាព្រោះរឿងនេះគឺជារឿងរបស់លោកយាយតន់ទេចាអាអាលោកយាយអាតិចទេហើយចាំមើលលោកពូថាដោយសារអាហារហ្នឹងតែមានតែក៏ខ្ញុំឯងក៏គេអានិយាយលោកពូរឿងហ្នឹងដូចបងស្រីគាត់និយាយស្រាប់ប្រខាងថាលក់ដីហើយធំតាក់ដីធំតាក់ផ្ទះ10លានថែមទៅមុខចាក់អស់70ម៉ឺនទៀតថែម2លានទៀតដល់ពេលអញ្ចឹងក៏យល់ព្រមព្រៀងគ្នាទៅប្រាប់ពីដៃទៅអីអញ្ចឹងទៅដល់ពេលយកមករឿងហ្នឹងកម្មគោះហ่ะកម្មគោះខ្លាំងណាស់លោកពូរាប់ខែដល់ពេលហើយពួកឯងវាគ្មានការយោគយល់គ្នាហ្នឹងអត់មានយោគយល់អញ្ចឹងលោកពូដល់ពេលកម្មគោះអញ្ចឹងហ្នឹងហើយដល់ពេលសែនស្រីនឹងចង់បានខ្លងយកទៅកាត់យាយថាបើសិនជាចៅយកត្រឹមនេះគាត់ចេះឲ្យជួយចេះឲ្យបងនេះហ្នឹងយាយឲ្យខ្លងដល់ពេលហើយចៅក៏ចង់កាត់ខត់ដល់ពេលហើយរឿងហ្នឹងដល់កម្មគោះអត់ដាច់ច្រាយទេលោកពូស្ដាប់បងសិនឥឡូវស្ដាប់បងលោកពូខ្ញុំសុំអំបោខ្ញុំសុំតាទីទៀតខ្ញុំសុំមេតាខ្ញុំសុំតាទីទៀតទេលោកពូព្រោះឯងនិយាយហ្នឹងវាអត់ទាន់ហេតុផលនឹងគ្រប់គ្រាន់បាត់បងចង់ប្រាប់ដីចំណាយប្អូនស្រីខាងនេះគឺបានលក់ទៅឲ្យក្មួយស្រីខាងនេះអស់ហើយចំណាយដៃលោកយាយឲ្យតោះនេះប៉ុន្តែក្នុងចំណាយទាំងអស់នេះបងប្រាប់ទៅក្មួយស្រីថាចំណាយដៃលោកយាយទៅឲ្យម្ដាយមីងហើយលក់ទៅឲ្យកូននេះកូនក្មួយខាងនេះលោកយាយពេញចិត្តរបៀបម៉េចត្រូវបំពេញតាមលោកយាយទាំងអស់រហូតដល់លោកយាយអស់បុណ្យវាគ្រប់គ្រាន់ណាស់ទៅហើយខ្ញុំច្រើនតែខ្ញុំនិយាយមិនតន់ដល់ចំណាយក៏ស្ដាប់បានឥឡូវលោកដល់ពេលអញ្ចឹងទៅរឿងហ្នឹងអារឿងដែលចង្អុលដីចង្អុលអីហ្នឹងអត់ទាន់ទេណាលោកពូប្តីមេតាមានពេទ្យប៉ុន្តែអត់ទាន់មានថាយកជាសាច់ការនៅឆ្លោះគ្នារហូតណាលោកពូម៉ែបេះដូងប្តីវាកាន់ប្រវត្តិកាន់ប្រថៅនៅឆ្លោះគ្នារ៉ាំរ៉ៃដល់ពេលហើយមានថ្ងៃមួយនោះសែមស្រីហ្នឹងថាបើយាយមិនអោយខ្លងអញ្ចឹងមិនដឹងធ្វើម៉េចយកទៅកាត់បានកាន់ទេម្ល៉េះហើយសែមស្រីហ្នឹងហៅលោកមិនឃុំណាលោកពូហៅលោកមិនឃុំមកបោះវែងម្ដងទៀតម្ដងទៀតនេះលើកទី2ណាលោកពូមកបោះវែងម្ដងទៀតលោកមិនឃុំក៏គាត់មកដែរមកបោះវែងម្ដងទៀតយាយក៏ថាអញ្ចឹងឥឡូវលោកមិនឃុំក៏មកហើយឥឡូវអ្វីដែលយាយអីគាត់អោយដូចគាត់ដឹងក៏ថាឥឡូវខាងក្រោយនេះខាងក្រោយផ្ទះខាងកាត់ដំដងទៅមុខធំដើមថ្នោតគាត់ខ្វៀងនេះខ្វៀងអោយអាដីដំណាំដំណាំហ្នឹងគាត់ទុកទាំងអស់ខាងក្រោយមានដំណាំខាងមុខមានដំណាំគាត់ទុកទាំងអស់គាត់អោយដល់ដើមដងដើមថ្នោតតែពេលអញ្ចឹងសែនស្រីហ្នឹងក៏យល់ព្រមដែរលោកមិនឃុំគាត់ចុះមកតែគាត់មកវាស់វែងមកស្អាតតែវាស់វែងឲ្យសួរថាតែដីម៉ែអោយហ្នឹងមានប្រមាណដល់វាស់ទៅវាមាន49ម៉ែត្របណ្ដោយទៅទាំង13ដល់ទី2ដល់ពេលអញ្ចឹងឥឡូវព្រមព្រៀងគ្នាអត់ដល់ពេលសែនស្រីនឹងព្រមព្រៀងដល់ពេលព្រមព្រៀងបើព្រមព្រៀងហើយអញ្ចឹងធ្វើកិច្ចសន្យាប្តីម្ដាយណាមានទេមានលិខិតកិច្ចសន្យាដាក់សុំសិនលោកពូខ្ញុំសុំនិយាយឲ្យចប់ដល់ពេលធ្វើផ្ដាច់លិខិតប្តីម្ដាយហ្នឹងដល់ពេលអញ្ចឹងគាត់ទៅសេះឲ្យឲ្យលោកមិនខំទុកមកសិលឹកសែនស្រីនឹងទុកមកសិលឹកអាហ្នឹង49ដែលសែនស្រីទទួលយកហ្នឹងអាវែកមុនហ្នឹងមកខែលោកពូនិយាយអត់មានមកខែសំទោសនិយាយអញ្ចឹងខោអាវែកមុនហ្នឹងអត់ទទួលយកបានច្បាស់នេះដែលលោកមិនខំគាត់ចុះមកវត្តនេះលើកទី2នេះប៉ុន្តែដល់ពេលព្រមព្រៀងឲ្យលោកមិនខំគាត់អត់យកអាហ្នឹងអាផុតលេខផុតកើតមានប្រហែលហ្នឹង60ជាងគាត់អត់ដកទុកដល់ពេលឱកាសល្អសែនស្រីហ្នឹងយកអា49ហ្នឹងទុកមួយឡែកលើកអាហ្នឹងយកមកកាត់ផ្លង់ពូហ្នឹងលួចទេពូយកមកកាត់ផ្លង់ហ្នឹងអាហ្នឹងខោហើយអាហ្នឹងវែកចោលមិនស្អាតណានេះអាផ្ទៀងគាត់មិនលោកមិនខំផ្សេងលោកមិនខំចុះមកអាវែកមុនដែលយកទៅកាត់ផ្លង់ហ្នឹងនិយាយទៅដីហ្នឹងអត់មានអ្នកណាដឹងលឺទេប៉ិនមេដៃហ្នឹងដល់ពេលគិតនោះថាយីមិនបានត្រូវដីហ្នឹងយកហូតតែមុខយាយក៏អត់ត្រូវទេបើយកហែលំនេះក៏អត់ឲ្យខ្លងដល់អញ្ចឹងរឿងហ្នឹងវានៅរកម្មរកុសហ្នឹងពូឆ្លោះឆ្លោះអត់ឈប់ទេដល់មានលើកទី2លោកមិនខំចុះមកតានិយាយមែនអត់មានមិនខំទេអត់មានទេដល់ពេលលោកមិនខំគាត់មកវាស់វែងធំធៅទទួលយកយាយឲ្យវែងទៀតយាយឲ្យហួសពីអំនីនឹងចាក់ទៀតឲ្យហួសដល់តែ49ម៉ែត្រ49វាស់ពីអ្នកមិនខំផ្ទាល់ម៉ែហ្នឹងក៏វាស់ទាញតាមខាងឲ្យលោកមិនខំដល់ព្រមព្រៀងយកឲ្យសែនត្រីក៏ព្រមម៉ែក៏ព្រមឲ្យប៉ុណ្ណឹងទៅកិច្ចសន្យាប្រដិនិដាយឥឡូវបងសួរឥឡូវមិនខំមកទេឯណាមិនខំមើលអង្គមិនខំឡើងមកមុខទៅអង្គុយ5ថ្ងៃមកលុបកគោកមកអង្គុយខាងនេះមកឯណាមេក្រូច្រឡាត់មួយមកអោមទៅខាងនោះអោមមិនខំប៉ះដាច់មេដៃហើយអាករះកិច្ចសន្យានៅលោកមិនខំមកស្លាប់នៅសែនស្រីមកស្លាប់ចំណាយម៉ែខ្ញុំអត់មាននីនិយាយទៅអត់មានដល់មានកើតការប៉ណ្ដឹងផ្ដល់បានឥឡូវបងសួរអោមមិនខំចាអោមមិនខំរឿងហ្នឹងយ៉ាងម៉េចតើសែនស្រីបានរំលោភទៅលើទំនុកចិត្តរបស់ជីដូនមែនទេលោកប៉ាត់ខ្ញុំបាទខ្ញុំសូមគោរពអាយដាំដឹងអង្គទីតងូសូមគោរពបងប្អូនទាំងអស់ដែលបានចូលរួមក្នុងថ្ងៃនេះបាទក្នុងទីនេះខ្ញុំចង់បញ្ជាក់មិនជូនថាដីនេះក្រោយពីសិក្សាជាលក្ខណៈប្រព័ន្ធពីឆ្នាំ2009 2008 2009 2010បានចាញ់ខ្លាំងបាទចាញ់ខ្លាំងរៀងខ្លួនហើយអស់ហើយនៅក្នុងគុំខ្ញុំបាទខាងចំណែកម៉ែម៉ាយេនអូសុននេះគាត់ជាប្រជាពលរដ្ឋនៅក្នុងគុំប្រាំងស្នាយដែរប៉ុន្តែគុំគាត់មាននៅក្នុងភូមិតូចបាទដល់ពីចេះអូមិនខំអត់វិញឆ្ងាយខ្ញុំសួរថាមានបានធ្វើកិច្ចសន្យាអញ្ចឹងមែនទេអត់បាទអានឹងបន្ទាប់អញ្ចឹងរៀបរាប់លើកទី1បានពួកគាត់ដោយសារខ្ញុំជួយពួកគាត់តាមគាត់អង្វរក៏ដោយខ្ញុំធ្វើក៏ដូចជាតាមសំណុំពររបស់គាត់ពួកគាត់ប្រមាណ4 5នាក់គាត់ជើងតោអត់មានប្លង់មានអីទេប្លង់ដីម៉ែទេគាត់ថាឥឡូវធ្វើតាមសំណុំពរខ្ញុំមកខ្ញុំចង់បានតម្រូវការអ្នកណាខ្លះទៅបាទគាត់លក់ដីណែម៉ែគាត់មានប្លង់ប៉ុន្តែប្លង់ហ្នឹងអត់ឃើញទេគាត់លក់ដីឲ្យប្អូនសែមនេះអើលក់អីគាត់ចែកគាត់ចែកឲ្យអូននេះអូននេះគាត់លក់ឲ្យក្មួយវាក្មួយបាទក្មួយស្រីក្មួយស្រីគាត់ស្រស់ស្រួលគ្នាគាត់ថាខ្ញុំសួរថាដីហ្នឹងប៉ុន្មានគាត់ដីហ្នឹងក្បាល13ម៉ែត្រជំរឿបដោយបានតោះគាត់ថាមិនបាច់វាយស្រស់ស្រួលគ្នាបងប្អូនកូនចៅមិនអីទេ
មិនវ៉ៃអ្នកណាគេថាបងប្អូនគ្នាបាទបងប្អូនគ្នាថងអ្នកទិញអត់បានថាតែអ្នកអត់បានថាចោលព្រោះហ្នឹងវាមិនចាស់ទេអានោះចាស់បាទនិយាយតាមចាស់ដែលថាលោកយាយលោកយាយមិនដល់ទេបាទហ្នឹងនៅមានឯកសារមួយទៀតបាទឯកសារលោះដល់13ម៉ែត្របណ្ដោយដាក់80ម៉ែត្របណ្ដោយ80បាទ80តម្លៃក្នុងហ្នឹងលិខិតបកគលប្រាក់ហ្នឹងគឺ3000បាទស្មើ3000ឥឡូវលិខិតនៃការលិខិតនេះប្រហែលដងបាទមួយដងហ្នឹង2018ហើយខ្ញុំលើកទី2ឥឡូវបងសួរឥឡូវខ្ញុំសួរអ៊ំមិឃុំតើលិខិតលួចតែងនោះប៉ដិតមេដៃនោះអាបងស្រីខណ្ណេះហើយនឹងក្មួយស្រីហ៎បាទអ្នកបកគលប្រាក់ក្មួយស្រីអ្នកទទួលប្រាក់មីមដៃមីសែមីទទួលពីអ្នកឲ្យប្រាក់បាទសាស័យឲ្យអ្នកមួយទទួលទេមិញបាទអ្នកនេះអ្នកឲ្យបាទអ្នកប្រគល់បាទនោះអ្នកទទួលបាទអ្នកទទួលហ្នឹងហើយហើយនៅរួមទាំងមានសាស័យដែលម្ដាយម៉ែម៉ែយាយយាយនេះហើយនឹងបងប្អូនលឿននេះរួមទាំងឪពុកក្មេកក្មួយស្រីក្មួយស្រីនោះបងប្ដីបាទនៅទេបាទបានមិនវាមានលុយទិញអញ្ចឹងខ្ញុំជម្រាបមកកលៈមិញបញ្ហាចោតត្រង់ថាបងប្អូននិយាយនេះគឺឯកសារចេញទី2ទី2 2019ឥឡូវមើលនិយាយចុងក្រោយមើលបាទអា2019នេះបានថាបងឈ្មោះច្រៃរៀបកាត់ប្លង់អីមិនដឹងគាត់និយាយគ្នាបាញ់ទេបានថាឡោះតវ៉ះតបញ្ជាក់រឿងដីហ្នឹងបាទខ្ញុំទៅតថ្ងៃទៅស្ងៀកចង់យកដែរហើយបានតវ៉ះតវ៉ះក្បាលថាប្រកល13ម៉ែត្រហ្នឹងគឺនៅ13ម៉ែត្រដែរបាទបាទប៉ិនថាអាបណ្ដោយគឺគាត់សុកចិត្តព្រមព្រៀងឲ្យ49ម៉ែត្រ49ម៉ែត្រវិញហើយចុះឈ្មោះច្រៃវាយល់ព្រមប្រាប់មិនដៃទេបាទពេលនេះខ្ញុំប្រកាសថាអតីតបេដៃប៉ុនប្តីអត់នៅដដែលតែប្តីមិននិយាយទេនិយាយក្មួយស្រីខាងនេះបាទព្រមប្តីព្រមប្តីទទួលយក49បាទប៉ុនដល់យកទៅព្រលឹមឡើងគាត់រាយការណ៍ថាប្តីអត់ព្រមទេប្តីមិនព្រមទេមិនព្រមទេបាទដល់អញ្ចឹងខ្ញុំមិនបញ្ចេញឯកសារហ្នឹងមួយណាក៏អត់បានណាក៏អត់បានដែរគឺយកហេតុអីក៏ឯកសារនេះចេញយកបានបានអាហ្នឹងអាមុនហ៎អាម៉េចបានបានឯកសារនេះចេញយកបានបើថាការព្រមព្រៀងលក់ទិញមិនបានមិនមានព្រមព្រៀងគ្នាហ៎ភូមិបាលអាមិនបានចាញ់ជាបានដីតំណោះមុនណាដីនឹងមាន2កលៈខ្ញុំចង់ដោះចាដីខ្ញុំមាន2កលៈហ្នឹងលើកទី1លើកទី2ខ្ញុំចង់និយាយខ្ញុំចង់សួរភូមិបាលដែរខ្ញុំដឹងប៉ុន្តែការងារនេះលោកយាយបានប្រាប់ដៃមានដៃលើកខាងនេះប៉ុន្តែវាឥឡូវកិច្ចសន្យានឹងមើលនៅទេអត់នៅទេខ្ញុំមកទទួលយកចូលអាប់ព្រោះថាចង់តែវាសំខាន់វាអញ្ចេះណាចាលើកទី1លើកទី1មានលើកទី1ប្រាប់ទាំងអស់គ្នាហើយបាទទាំងអស់គ្នាហើយអញ្ចឹងអាលើកទី1វាមាននឹងវាអត់មានត្រូវលើកធ្វើ2ទៀតក៏បានដែរវាមើលទី1ហើយនោះបាទអញ្ចឹងអានឹងវាជាប់គេវាជាប់រឿងទាំងអស់នេះបើមិនព្រមលើកទី1ទេយើងបានប្តិតថាគេដាក់ពាក្យទៅអានឹងពីបញ្ហារំលោភលើទំនុកចិត្តទៀតដល់ពេលអាចេញប្លង់ហើយប្តិតឲ្យបំបែកប្លង់ហើយនេះយើងមិនព្រមគេដាក់ពាក្យទៅរំលោភលើទំនុកចិត្តទៀតវាពីរឿងហ่ะអញ្ចឹងឥឡូវឲ្យមើលឯងយកបាល់ឲ្យចិនមិនមកបងគិតមិនខ្ញុំនិយាយរបស់ខ្ញុំខ្ញុំធ្វើបន្តិចសិនព្រោះហើយចុះហេតុអីក៏លើកទី1ប្រិតលើកទី2ប្រមរងឲ្យរងឲ្យអញ្ចឹងឥឡូវទី1ប្រិតមិនដៃព្រមព្រៀងនឹងដោយសារអាដីចង្អុលអត់មានថោះតាំងអត់មានវោះអត់មានលោកមិនខំប៉ុន្តែទៅធ្វើកិច្ចសន្យាទេប៉ុន្តែបងសួរមួយម៉ាត់បើសិនជាអត់មានលោកមិនខំអត់មានបានវោះហេតុអីក៏ដាក់ធំដីនៅក្នុងនោះឥឡូវស្ដាប់ហើយធំហ្នឹងលពូចាំមើលបងចង្អុលថាឥឡូវអូនឯងយកធំដីអ៊ីចាក់ហ្នឹងអស់ចិត្តចាំមើលហ្នឹងទៀតចុះណាចង្អុលអញ្ចឹងលពូចង្អុលចាំឲ្យនាំគ្នាទៅវោះនាំគ្នាទៅណាអញ្ចឹងគួរបានតែញ៉េដែរពួកឯងស្មុកស្មាញណាឥឡូវអាហ្នឹងមកកលាក់ហ្នឹងក៏មកកលាក់ចុះហ្នឹងនិយាយលើកទី2លោកមិនខំគាត់ទៅវោះនេះសែនស្រីហ្នឹងប្រំព្រៀងឥឡូវចេះបងស្ដាប់សិនស្ដាប់បងណាចុះបើលើកទី2សែនស្រីវាមិនព្រមវាយកលើកទី1ទៅដែរតើបងប្អូនធ្វើម៉េចបើលើកទី1បានព្រមព្រៀងគ្នាហើយឥឡូវទី1ហ្នឹងព្រមព្រៀងហើយលពូអត់តាន់ព្រមព្រៀងទេតែខ្ញុំប្រាប់ថានៅរកម្មរបស់លហោហើយចុះបើអត់ព្រមព្រៀងតើហេតុអីក៏នៅក្នុងកិច្ចសន្យានៅក្នុងកំណត់ហេតុនោះប្រាប់មិនដៃនោះប្រាប់មិនដៃឲ្យមានពិតប៉ុន្តែអត់ព្រមទេលពូអត់មានណាហ្នឹងគាត់ចម្លែកម៉ែអត់ព្រមអត់មានខ្លាំងអើយដៃហ្នឹងអត់មានចេញខ្លាំងអើយនៅក្នុងអាមុនហ្នឹងអត់មានចេញខ្លាំងអើយអា49 13លពូស្រាប់អត់តាន់ខ្ញុំនិយាយទៅចេះមិនទេបងបងចង្អុលពួកឯងណាប្រាប់មិនដៃមិនព្រមឯកភាពមិនព្រមឯកភាពតែខ្ញុំមិនព្រមខ្ញុំប្រាប់មិនដៃតែខ្ញុំមិនព្រមបងអត់យល់ណាឥឡូវគាត់យល់មកនេះខ្ញុំបន្ថែមបន្តិចទៀតដីហ្នឹងវាមាន2កលៈដូចខ្ញុំនិយាយអញ្ចឹងដល់លើកទី1ដបងហ្នឹងថាឲ្យអាឲ្យអា2លានទៀតចាក់ទៅមុខអស់មកអស់ចំនួន 700,000 ហ្នឹងអូនឯងថាមកអី2លានចុះហ្នឹងប៉ុណ្ណឹងដល់ពេលវាធ្វើយកហួសដល់ពេលយកហួសវាចង់សុំផ្លង់យកទៅបំបែកទៅឲ្យម៉ែគាត់ថាបើចៅទទួលយកអាធំអ៊ំឲ្យចាក់អស់ 700,000 ហ្នឹងហ្នឹងម៉ែឲ្យផ្លង់ឥឡូវបងសួរឯងហើយចង់ប្រឹងនឹងទៀមទាយកពីក្មួយឯងវិញមិនអត់ទេលពូខ្ញុំហៅថានិយាយឲ្យមានធៀបយុទ្ធធម៌ពួកអីរឿងហ្នឹងវាខុសឥឡូវចេះឥឡូវបងប្រាប់ណាបើសិនជាឯកសារដែលបងត្រូវយកបដោះគឺបងត្រូវពឹងផ្អែកទៅលើឯកសារនឹងការព្រមព្រៀងគ្នាវាមានពីរផ្នែកប៉ុន្តែឥឡូវនេះបងគិតថាអាមុននេះយើងបានឯកភាពគ្នាអស់ហើយហើយអាក្រោយនេះតរតភាគីទាំងសងខាងព្រមព្រៀងគ្នាទៀតបានមុខភាពអាទី1ចោលអញ្ចឹងបើសិនជាអាក្រោយនេះមិនព្រមមិនទាន់ឯកភាពគ្នាទេអាកិច្ចសន្យាទី1មិនអាចមុខភាពចោលបានទេទាន់ទេខ្ញុំស្ដាប់អត់ធន់ខ្ញុំចង់ប្រភេទតិចចេះលពូខ្ញុំសុំនិយាយតិចទៀតចុះមិនដាច់នឹងមកឈ្នះចាញ់សុំឲ្យបងប្អូននៅជុំវិញនឹងជួយប្រភេទឲ្យក៏ជួយពិចារណាខ្ញុំនិយាយខ្ញុំសុំតិចទៀតចុះអញ្ចេះលពូ
យាយទៅអាមុននឹងដល់ពេលមើលឥឡូវបងចង់សួរម្ចាស់ដីវិញអត់សួរឯងទេសួរម្ចាស់ដីចង់សួរម្ចាស់ដីម្ចាស់ដីបានវាដឹងរឿងឥឡូវមើលបងសួរឥឡូវស្ដាប់បងសិនអាកេអកតដែលលោកម្ដាយបានផ្ដល់ឲ្យបងបងបានលក់ទៅឲ្យក្មួយស្រីអស់ហើយមែនទេម៉ែក៏ដោយក៏ដោយអាកន្លែងដីខ្ញុំធ្វើផ្ទះធ្វើអីហ្នឹងក៏ដោយតែប្របាតផ្ទះឲ្យដំបូងហើយចុះឥឡូវបងបើសិនតែឲ្យមកក្បាលផ្ទះឲ្យបងលក់លឿនហ្នឹងតើដីហ្នឹងដីចំណាយអ្នកណាដីហ្នឹងដីក្ដីម៉ែដែរខ្ញុំថាដល់សុំធ្វើម៉ែថាយកបានបានឥឡូវចេះចុះឥឡូវស្ដាប់ឥឡូវស្ដាប់បងសិនឥឡូវពីអ្នកឯងកុំតន់មាត់លោកយាយលោកតាស្ដាប់ខ្ញុំស្ងាត់សិនស្ងាត់ឥឡូវនេះបងគិតថាអញ្ចេះណាបងគិតថាឥឡូវដីចំណាយបងប្រមាណដែលលោកយាយឲ្យគឺក្មួយស្រីត្រូវបានទិញហើយតែចំណាយដែលលឹះពីដីរបស់បងគឺជាចំណាយរបស់លោកយាយទេចាត្រឹមត្រូវតែលោកយាយត្រូវឲ្យចៅគាត់ដែរឬក៏អត់តែប៉ុណ្្នឹងឯងតែប៉ុណ្្នឹងឯងបងចង់និយាយតែប៉ុណ្្នឹងទេតោះណាហាណាអញ្ចឹងបានសាសួរលោកយាយឥឡូវសួរលោកយាយមួយម៉ាត់សិនបាទតែប៉ុណ្្នឹងឯងមិនដែរលោកយាយលោកតាខ្ញុំនិយាយអញ្ចឹងត្រូវខុសឥឡូវជួយវិជ្ជាគ្នាសិនបាទឥឡូវហ្នឹងដីដែលក្មួយដែលបងស្រីដែលលោកយាយឲ្យជាអំណោយជាមរតកហ្នឹងលក់ទៅឲ្យក្មួយស្រីរបស់ខ្លួនហ្នឹងអស់ហើយតែចំណាយបើសិនជាម្ដាយមីងនេះបានលួចលឺពីចំណាយដែលលោកយាយឲ្យគឺដីនឹងដីរបស់លោកយាយតើឥឡូវលោកយាយឯកភាពយល់ព្រមឲ្យចៅនឹងដែរល្អអត់បើសិនជាកូនគាត់បានលួចលឺទៅឲ្យក្មួយចៅគាត់ហើយនេះអាហ្នឹងចឹងអាហ្នឹងតែប៉ុណ្្នឹងឯងលោកយាយមានប្រសាសន៍មកខ្ញុំអត់ឲ្យទេលោកគ្រូអត់លោកយាយអត់ឲ្យបានឥឡូវអញ្ចេះណាលោកយាយលោកតាស្ដាប់ខ្ញុំសិនខ្ញុំត្រូវដើរយន្តការនេះពីរទី1មុននឹងឯកសារធ្វើការកសាងបានគឺលោកយាយបានផ្ដិតមេដៃនៅក្នុងពេលវេលានេះមកប្លង់722ម៉ែត្រមកប្លង់817ម៉ែត្ររួចហើយរួចហើយណារួចហើយអញ្ចឹងដីនៅក្នុងប្លង់នេះលោកយាយបានដឹងច្បាស់ណាស់ថាចែកទៅឲ្យកូនទំហំប៉ុណ្ណាហើយកូនលក់មកឲ្យចៅប៉ុណ្ណាអញ្ចឹងកូនឯងក្មួយស្រីក្មួយឯងទទួលពីម្ដាយមីងដែលលោកយាយចែកគេទៅឲ្យម្ដាយមីងហើយឯងត្រូវទិញបានទាំងអស់ហើយតោះណាស្ដាប់សិនណាស្ដាប់សិនតោះអញ្ចឹងចំណែកដីរបស់លោកយាយក្មួយលោកយាយចៅដែលឲ្យទៅម្ដាយមីងប្រហែលគឺកូនទទួលអស់ហើយតែបើលើសពីនឹងគឺដីរបស់លោកយាយទេប៉ុន្តែវាស្ថិតនៅក្នុងបានដែលកូនឯងធ្វើរួចអញ្ចឹងដីនេះខ្ញុំសុំលោកយាយដើម្បីរក្សាតម្លៃកុំឲ្យមានការប្តឹងប្តល់គ្នាតទៅទៀតដោយសារតែមានស្នាមមេដៃលោកយាយក្នុងពេលវេលានេះបើលោកយាយជំទាស់នឹងមានការប្តឹងប្តល់កំណត់ហេតុនៃការដោះស្រាយនៅក្នុងស្រុកទី1ដែលបានព្រមព្រៀងគ្នាក៏ធ្វើជាឯកសារច្បាប់បានទី2ប្តឹងមេដៃបំផៃផ្លង់នេះតាមផ្លូវច្បាប់ក៏គេយកទៅប្រឹងបានពាក់ព័ន្ធជាមួយនឹងរំលោភក្បត់កិច្ចសន្យាឬក៏រំលោភទៅលើទំនុកចិត្តផ្សេងផ្សេងពាក់ព័ន្ធនេះដែលប្រឹងមេដៃឲ្យយើងមិនព្រមនេះបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យលោកយាយចូលទៅក្នុងប្រព័ន្ធច្បាប់ទេតែដើម្បីកុំឲ្យលោកយាយចូលក្នុងប្រព័ន្ធផ្លូវច្បាប់ហើយឥឡូវនេះលោកយាយនឹងមានបញ្ជនត្រូវការដីនេះឬក៏ផលដំណាំនេះដើម្បីទទួលទានខ្ញុំឲ្យចៅរបស់លោកយាយដែលទទួលដីនេះធ្វើលបងខណ្ឌដីចំណាយដែលលោកយាយមិនបាត់ទាន់មិនផ្ដល់ឲ្យហើយម្ដាយមីងឯងយកទៅលក់ទុកឲ្យលោកយាយដដែលប៉ុន្តែដីនេះអត់ត្រូវផ្ទេរឲ្យអ្នកណាទេគឺស្ថិតនៅក្នុងបានរបស់កូនឯងដដែលឲ្យលោកយាយប្រើប្រាស់នឹងអាស្រ័យផលទទួលយកផលដំណាំលើដីនេះរហូតដល់គាត់អស់បុណ្យណាខ្ញុំនិយាយសម្រាប់អញ្ចឹងមិនដែរលោកយាយលោកតាឯកភាពអត់រឿងមិនដល់ប៉ុណ្ណឹងបាទបានអត់លោកអង្គយាយម្ដងហើយណាសុំនិយាយដល់ម៉ាក់ទេលោកយាយមានប្រសាសន៍មកចាដីហ្នឹងខ្ញុំឲ្យចៅហ្នឹងខ្ញុំបងប្អូនបងចេះបងសុំផ្លង់ខ្ញុំទៅម៉ែកនិយាយហើយសុំផ្លង់ទៅម៉ែកខ្ញុំមិនឲ្យងាយទេនឹកឃើញឲ្យផ្លង់ទៅខ្ញុំបែកមកទេយូរណាស់មកដល់ខ្ញុំអោយខ្ញុំគិតខ្ញុំសួរចាស់ហើយបើថាណាយកផ្លង់ទៅម៉ែកបងបែកតាមទៅណាដីឲ្យបងបែកតាមទៅមានត្រឹមណាដីកូននេះផុតណាដងដីចេញផុតខាងមុខដងខ្ញុំទាំងអស់ហើយនៅដីខ្ញុំប្រឡោះដាលទៅអញ្ចឹងទៀតបោះខ្ញុំទៀតខាងមុខទៀតដងខ្ញុំទៀតអាប្រឡោះដាលនោះរបស់ខ្ញុំទៀតអញ្ចឹងខ្ញុំចង់បញ្ជាក់លោកយាយមួយម៉ាត់ទេបញ្ជាក់លោកយាយថាដីហ្នឹងនៅពេលដែលចៅស្រីលោកយាយទៅផ្ទេរប្លង់ហ្នឹងបានតែក្តីថាវាអត់គោរពតាមការកំណត់របស់លោកយាយទេអញ្ចឹងបើសិនជាវាទៅផ្ទេរប្លង់មិនបានកំណត់តាមដែលលោកយាយប្រាប់លោកយាយទៅបោះលបងវិញខ្ញុំទុកអីបោះខ្ញុំទៅបោះលបងវិញដីហ្នឹងគាត់ធំបោះលបងហើយសូយ៉ាដីស្ដាប់អញ្ញាធរស្ដាប់រឿងខ្លះកុំឲ្យពលរដ្ឋមានបញ្ហាគ្រួសារយើងមានបញ្ហាដោយសាររឿងតែទួចប៉ុណ្្នឹងណាអញ្ចឹងអ៊ំសម្រាប់បើសិនជាលោកយាយមានប្រសាសន៍អញ្ចឹងមែនហើយកូនមិនធ្វើតាមដំបូន្មានរបស់លោកយាយស្ដាប់សិនបើលោកយាយឯងចំណាស់នឹងហើយគាត់ហ៊ានក្បត់ពាក្យសម្ដីខ្លួនគាត់ឲ្យហើយគាត់ថាមិនឲ្យពាក្យមិនពិតគាត់ហ៊ានថាពិតកូនឯងឲ្យគាត់ទៅអ្វីដែលជាអំពើបាបអ្វីដែលវត្តបដិសារីមិនមែនកូនឯងអ្នកទទួលគឺអ្នកដែលធ្វើខុសអ្នកដែលបំពានជាអ្នកទទួលកូនកុំយកដីនឹងអីតែបើកូនធ្វើខុសបំពាននឹងការពិតពីបណ្ដាំរបស់ជីដូនកូនត្រូវឲ្យជីដូនវិញកុំយកតន់រក្សាណារក្សាតម្លៃនឹងឲ្យច្បាស់ហើយលោកខ្ញុំសុំនិយាយតិចដីដែលគាត់ឲ្យហ្នឹងគាត់ឲ្យពាក់កណ្ដាលទេណាលោកអ៊ំខាងលិចក៏អត់ខាងកើតក៏អត់ចង់និយាយជាឥឡូវកូនឯងឥឡូវអ៊ំសួរឥឡូវអ៊ំសួរសិនកូនឯងរងថ្ងៃទៅលើដីនោះនៅលើដីនោះឬក៏អត់ខ្ញុំនៅលើដីនោះរងថ្ងៃបើនៅលើដីនោះកូននៅចោះប៉ុន្តែចំណែកណាដែលជីដូនត្រូវឲ្យត្រឹមណាដែលគាត់បាននិយាយនោះកូនបោះលបងនៅត្រឹមនឹងប៉ុន្តែប្លង់នេះអ៊ំមិនតន់ឲ្យមានការផ្ទេរផ្ទួកាត់ទេឲ្យនៅឈ្មោះកូនដដែលខ្ញុំទួលយកអត់បានទេលោកអ៊ំដ
ៃលក់ឲ្យខ្ញុំផុតតលិចផុតតកាដល់គាត់មកកែផែកំឡុងពេល2ឆ្នាំ3ឆ្នាំហ្នឹងខ្ញុំទទួលយកអត់បានព្រោះខ្ញុំទីផុតតលិចផុតតកាដល់ឥឡូវចេះអញ្ញាធោអញ្ញាធោអឺខ្ញុំជំរាបជូនដែរអោមេធំស្ដាប់ថានខ្ញុំលក់បានមកបើកូនជីដូនមួយជីអើជីដូនបកើតចៅបកើតនិយាយពីចិត្តគាត់ឲ្យខ្ញុំអត់អីខ្ញុំជឿទាំងអស់ឥឡូវស្ដាប់ពិធីរបស់អ៊ំដោះសិនតោះនេះខ្លាចលោកយាយកូនភ្លេចមិនដឹងអាយុដល់87ណា85ហើយក៏លោកយាយគាត់ភ្លេចឲ្យគាត់រនឹកឥឡូវអាញាធរឃុំភូមិបាលណាទៅបោះបង្គោលនៅលើទីតាំងដីនេះដីចំណាយប៉ុណ្ណាដែលក្មួយស្រីខណេះលក់ទៅឲ្យក្មួយស្រីបោះប៉ុណ្ណឹងតោះណាទី1ទី2ដីណាដែលចំណាយលោកយាយគាត់ថាគាត់មិនបានផ្ដល់ឲ្យទេបណ្ដែតធ្វើប្លង់លើត្រូវរក្សាទុកជាដីចំណោះសិនតោះណាតោះនេះតោះខ្ញុំនិយាយលក់ដូរទិញផ្ទេរផ្ទួលគឺហាមអត់តាន់ឲ្យមានការផ្ទេរផ្ទួលដូរទេប៉ុន្តែលោកយាយមានសិទ្ធអាស្រ័យផលជារៀងរហូតគ្រប់គ្រងដីនេះតែការកាត់ផ្ដង់ផ្ទេរឈ្មោះគឺអត់តាន់ទេត្រូវស្រាវជ្រាវពីសាវតានឹងឲ្យច្បាស់ទុកពេលវេលាឲ្យក្រុមគ្រួសារនឹងត្រួតពិនិត្យដល់ខ្លួនឯងសិនតើបាននិយាយមិនបាននិយាយលម្អិតមិនអ្នកណាយកត្រឹមណានៅត្រឹមណាក្រោយពីមានការស្រុះស្រួលគ្នារួចមកសំណុំពរអាជ្ញាធរអានឹងចាប់ធ្វើការម្ដងទៀតតាមផ្លូវច្បាប់តាន់ឯនៅលោកយាយកត់តាខ្ញុំគិតចឹងត្រូវខុសខាងខ្ញុំសួរខាងហាលថ្ងៃវិញត្រូវទេឯកភាពអត់បើឯកភាពផ្ទះដៃមួយអត់ដឹងចប់មកម៉ានទេថ្ងៃហ្នឹងកុំតាន់ហេវទៅបាន2រឿងទេនៅចិត្ត20ទៀតហ៎ហើយក៏អត់មានឲ្យទៅណាដែរអ្នកដោះឲ្យត្រូវនៅជុំគ្នាអត់មានរត់ចោលគ្នាទេដាច់បាយហូបមីត្រូវហូបជុំគ្នាថ្ងៃនេះអត់មានទេតែចូលលេងនៅទាំងអស់គ្នាបាទណាអ៊ំមិនឃុំតាន់ណាបាទឥឡូវកូនឯងចាំណាស្ដាប់អ៊ំណាអើកូនស្ដាប់អ៊ំសិនតាន់ណាដីនេះអ៊ំគិតថាវាមានបញ្ហាខ្លះកូនដាច់ខាតអត់មានធ្វើការជាមួយនឹងបណ្ដាញមីងមីឯងទេតោះណាកូនស្ដាប់អ៊ំណាកូនត្រូវធ្វើការជាមួយជីដូនកូនផ្ទាល់ការងារនេះជំរាបជីដូនថាតើយ៉ាងម៉េចយ៉ាងម៉េចកន្លងមកកូននិយាយរឹកនឹកពីបញ្ហារឿងដើមយកមកជួបលោកតោះណាអើនិយាយឯងបើគាត់នៅតែផ្ទះគេនោះគេគាត់មិនដែលមកផ្ទះកើតហងគាត់ទៅនៅខាងកូនគាត់អីនេះអូអញ្ចឹងអត់អីទេចឹងត្រូវហ្នឹងគាត់មកគាត់នៅជិតខ្ញុំហើយគាត់ឥឡូវបានបានគាត់កូនហ្នឹងគាត់សាររឿងណាឥឡូវចេះឥឡូវស្ដាប់អ៊ំសិនស្ដាប់អ៊ំសិនណារឿងនេះទៅលើផ្លូវច្បាប់ក៏ដល់នៅផ្ទះតានៅស្ដាប់សិនរឿងនេះនៅលើផ្លូវច្បាប់มันអាចតวนផ្ទះឲ្យលោកយាយបានទេបើសិនជាសិតវាត្រូវលើក្មួយរួចទៅហើយប៉ុន្តែអ៊ំកំពុងគិតថាឯងទៅបោកលោកយាយឬក៏អីដើម្បីយកប្លង់នេះមកកាត់បានខ្ញុំអត់បោកទេលោកយាយអល់សូយកដីចុះបោះលោកយាយនៅណាទៅភូតផលជីដូនដែរឬក៏អត់អត់ទេបើសិនជាកូនមិនបានទៅភូតផលទេអញ្ចឹងមានតែជីដូនកូនភ្លេចហើយអញ្ចឹងទុកពេលវេលានឹងឲ្យអ៊ំទុកពេលវេលានឹងឲ្យកូនឯងឲ្យលោកយាយយកទៅគិតវិញតើដើម្បីដីប៉ុណ្ណឹងបាត់បង់កិត្តិយសជាចៅឬក៏បាត់បង់កិត្តិយសជាជីដូនហើយអ៊ំបញ្ជាទៅឲ្យរដ្ឋបាលស្រុកលោកមេឃុំភូមិបាលករណីដីដំណោះដែលជីដូនមានបញ្ហានេះទៅបោះបកូលឲ្យចំណាំមកហើយហើយឲ្យគាត់អាស្រ័យផលលើតំណាំរបស់គាត់នេះរហូតជារៀងរហូតគំរាមដល់យើងស្រាវជ្រាវពិនិត្យរឿងនេះតទៅទៀតតណាបាទព្រោះរឿងនេះលោកយាយគាត់បានប្រិនមេដាយឲ្យគេហើយមិនចឹងនឹងអញ្ចឹងពាក់ព័ន្ធជាមួយនឹងផលដំណាំដែលគាត់អាស្រ័យគឺកូនអត់មានប៉ះពាល់ទេជូនគាត់តែដីដែលមានបញ្ហានេះអត់មានឲ្យការមានការផ្ទេរផ្ទួលប្លង់ទៅឲ្យអ្នកណាទេណាអាជ្ញាធរដែនដីភូមិបាលតិចវាយត្រាផ្ទេរផ្ទួលហើយមានបញ្ហាត្រួតលើគ្នាឯងទទួលត្រូវហើយបាទខ្ញុំគិតត្រឹមប៉ុណ្្នឹងចោះខ្ញុំសុំនិយាយតិចបានទេនិយាយបានកូនវាស់ប្លង់ហ្នឹងលោកយាយក៏ដើរចង្អុលអោយលោកពូសូយកដីចុចតាមគាត់អោយលោកយាយជាអ្នកដើរចុចលោកយាយអ្នកដើរចង្អុលណាលោកយាយអោយអោយមកតាមវាស់តាមរបស់វិញតិចផុតណាអា80ម៉ែត្រគួយអត់យកទេមិនឃើញយកតាមមកផុតភូមិហ្នឹងទៅខ្ញុំកំដឹងយកមកធ្វើអី80ម៉ែត្រប៉ុន្តែអ៊ំសួរកូនឯងថាថ្ងៃដែលកំដត់ព្រំគឺលោកយាយជាអ្នកទៅចុចទីអ្នកទៅដើរបោះកូលអោយខាងបងគាត់យកត្រឹមស្លាប់ផ្ទះចាខាងបងចុចកូនមួយប៉ុន្តែថ្ងៃទៅធ្វើបាននឹងគឺលោកយាយអ្នកចុចទៅបង្ហាញឲ្យណាបង្ហាញគ្រប់គោលដៅដែលត្រូវមុននឹងធ្វើបាននឹងចាលើការខ្ញុំពីការទៅហើយខ្ញុំហ្នឹងក៏ធ្វើបាននឹងខ្ញុំក៏ស្នើសូរយោដីទីសូរយោដីស្នើឲ្យដិតដៃតានៅផ្ទះហើយគាត់ក៏ចុះវោះវែងដៃហ្នឹងតាយាយនៅទាំងអស់គ្នាហ្នឹងអូបានហើយគាត់អ្នកចង្អុលឲ្យខ្ញុំផុតតម្លៃគាត់ថា3ឆ្នាំមុននេះឥឡូវចេះតែ2ឆ្នាំក្រោយ3ឆ្នាំក្រោយគាត់ឥឡូវស្ដាប់អ៊ំសិនខ្ញុំឥឡូវហេតុផលរបស់កូនឯងហើយនឹងខាងមីងមីឯងអ៊ំទទួលយកបានហើយអ៊ំដឹងទាំងអស់គ្នាអញ្ចឹងអ៊ំដាក់យន្តការចុះដើម្បីឲ្យអាជ្ញាធរដែលជាមេគ្រួសារនៅកន្លែងនោះដើម្បីមកការតាមអ្វីដែលអ៊ំណែនាំតើណាហើយអ៊ំមិនចង់ឲ្យគ្រួសារយើងបែកបាក់ឈ្លោះគ្នាទេអញ្ចឹងត្រូវស្ដាប់អ៊ំធ្វើតាមអ៊ំអញ្ចឹងអាជ្ញាធរត្រូវមកការតាមការណែនាំរបស់ខ្ញុំវ៉ាន់រីលោកមេឃុំហើយនិងភូមិបាលតើណាទៅពិនិត្យឡើងវិញប្លង់ដែលលោកយាយគាត់ជំទាស់ត្រឹមណាដែលគាត់ត្រូវការត្រឹមណានៅលើដីក្មួយស្រីនេះទៅបោះត្រឹមនឹងឲ្យលោកយាយគាត់គ្រប់គ្រងអាស្រ័យផលចោះតើណាក្នុងចន្លោះពេលហ្នឹងតើណាហ្នឹងហើយហើយដីនេះអត់មានឲ្យផ្ទេរផ្ទួលលក់ដូរទៅណាទេតើណាហ្នឹងហើយរងចាំឲ្យចៅហើយនឹងយាយធ្វើការគ្នាសិនតើណាហើយខ្ញុំហាមណាកុំប្តឹងណាបើប្តឹងទៅមេដៃលោកយាយឯងប្តឹងកន្លៅកន្លៅនេះប្រកាសជាមានបញ្ហាហើយតើណាកុំក្អុំផ្ដាំកូនកុំប្តឹងជីដូនឲ្យសោះហើយមីងមីក៏កុំត្រូវប្តឹងគ្នាដែរព្រោះតាមផ្លូវច្បាប់អត់អត់ធ្វើចង្ការទេតើណាអាឥឡូវអ៊ំសម្លាញ់អញ្ចឹងអ៊ំសរុបបញ្ជាក់ម្ដងទៀតទី1ស្ដាប់លោកមេឃុំភូមិបាលហើយនឹងលោកអភិបាលស្រុក
ដីនេះដែលជីដូនលោកយាយបានមកឲ្យខ្ញុំធ្វើការសម្របសម្រួលដោយគាត់ថាចៅបានយកប្លង់ទៅកាត់លឹះដីដែលគាត់បានកំណត់អញ្ចឹងជូនលោកយាយទៅមើលដីណាដែលចៅគាត់បានកាត់ប្លង់លឹះដីដែលគាត់បានកំណត់ឲ្យនេះបោះព្រំឲ្យគាត់តាន់ដើម្បីឲ្យលោកយាយនៅទទួលផលអាស្រ័យផលលឹះដីហ្នឹងមិនទាន់មានការផ្ទេរទទួលប្លង់ទេតាន់ទេដែលខ្ញុំមិនទាន់ឲ្យមានការផ្ទេរទទួលប្លង់ដោយខ្ញុំសំអាងហេតុក្មួយស្រីថាមុននឹងកាត់ធ្វើប្លង់នេះដោយសារលោកយាយទៅចង្អុលតាមព្រំឲ្យទើបជំនាញគេកាត់ប្លង់នឹងឲ្យទើបខ្ញុំដាក់យន្តការនេះចុះអញ្ចឹងតាន់ទេបាទអញ្ចឹងខ្ញុំសូមឲ្យបងឯងដែលជាអាជ្ញាធរណាចេញទៅវិញមកកាសបោះដីត្រឹមណាដែលលោកយាយមិនសប្បាយចិត្តមិនទាន់ឲ្យចៅបោះឲ្យលោកយាយគ្រប់គ្រងដដែលតាន់ទេបាទតែប៉ុណ្ណឹងបាទហើយចុះដីហ្នឹងដល់អនាគតទៅបានតាណាលោកអ៊ំខ្ញុំចង់សួរបន្តិចហើយអនាគតមែនយាយហើយ85គាត់មិនគិតពីអនាគតផងណាគិតអនាគតឈ្មោះអ្នកណាដីនោះបើថាឥឡូវនេះអ៊ំកំពុងស្រាវជ្រាវចាចង់និយាយថាបើថាដីហ្នឹងពួកកូនកូនគេអ្នករឿងជំនាញចឹងដល់ពេលបានថាដីដីម៉ែអញចុះមកតោះទីហោណាខ្ញុំមិនប្រមាថយាយចុះបើគាត់ស្លាប់កូនគេមកទៀមទៀមដីខ្ញុំវាមិនចឹងអ្នកទៀមទៀមពាក្យបណ្ដឹងគេមើលថាតើអ្នកនឹងទៀមទៀមមានហេតុផលអត់ហ្នឹងបានមើលដល់ប្រមាណដងប៉ណ្ដឹងខ្ញុំរកស៊ីអត់បានហ្នឹងឥឡូវទៅរកស៊ីទៅអ្នកប៉ណ្ដឹងអីឥឡូវស្ដាប់អ៊ំសិនពួកឯងនាំគ្នាថែទាំណែថែទាំសុខភាពលោកយាយគាត់85ហើយគាត់មានសុខភាពប៉ុណ្ណឹងពួកឯងបានសុខភាពដូចគាត់ទៅគេលើអាឡៃឆ្លោះគ្នា70ដើរជើងច្រត់គ្រប់គ្នាទៅណាน้องព្រះគិតពីសុខភាពគំគិតដល់រឿងអត់ប្រយោជន៍នឹងពេកតោះណាឥឡូវអាញាធរខ្ញុំដាក់យន្តការនេះតោះឯនៅតោះណាបាទលោកយាយខ្ញុំចង់និយាយទៀតលោកយាយចង់បានអីទៀតខ្ញុំចង់បានដីគាត់ចង់បានឥឡូវខ្ញុំជូនឲ្យតាដីខ្ញុំមានអត់ឲ្យឯណាចៅនឹងបើនោះគាត់យកយកហូតទៅទៀតដែរណែវាមកសុំប្លង់ខ្ញុំលោកយាយមានប្រសាសន៍លើតិចមកសុំប្លង់ខ្ញុំយករំបែក2 3ថ្ងៃម្ដងខ្ញុំឲ្យសុំប្លង់យករំបែកអាហាថុយឲ្យចាអត់លឺអត់ទេបើថុយឲ្យប្លង់នឹងទៅដល់យកមកបាច់បាច់ផុតលេចផុតកើតណាដល់អូនមកបាច់ផុតលេចផុតកើតយកអស់លីហើយអត់មានដឹងស្អីណាអំប្រាប់ណាឥឡូវលោកយាយលោកយាយលោកយាយខ្ញុំស្ដាប់សិនបើសិនជាឯងបំពេញជាមួយនឹងបណ្ដាំរបស់លោកយាយហើយក្មួយហ៊ានធ្វើអញ្ចឹងអង្គគិតថាអត់ល្អទេឯងយកប្រៀបទៅលើជីដូនដែលជីដូនមានចំនួននឹងទំនុកចិត្តលើឯងប៉ុន្តែឯងទៅក្បត់គាត់អញ្ចឹងភូតគាត់អញ្ចឹងអត់ល្អទេតើនេះហើយដីនេះបើសិនជាក្មួយបានមែនអារម្មណ៍របស់ក្មួយនៅតែដិតដាមរហូតអញ្ចឹងអង្គចង់ឲ្យពួកឯងយកការពិតមកនិយាយជាមួយអង្គដើម្បីអង្គដោះណាឥឡូវបើសិនជាជីដូនលោកមានប្រសាសន៍អញ្ចឹងមែនឲ្យត្រឹមណាណាឲ្យត្រឹមណាកូនត្រូវយកត្រឹមនឹងអានឹងអង្គមកគេផ្ទេរប្លង់នឹងវិញឲ្យហើយកុំឲ្យមានបញ្ហាតទៅមុខទៀតចង់និយាយថាពីមុនគាត់ឲ្យផុតខ្ញុំផុតលាច់ផុតកាលោកអ៊ំហើយចុះឥឡូវហេតុអីក៏គាត់មានប្រសាសន៍អញ្ចឹងហើយខ្ញុំអត់យល់ដូចគ្នាហើយបើគាត់ឲ្យបាក់កដាខ្ញុំអត់ទិញទេដីនេះខ្ញុំនិយាយទេហាឲ្យខ្ញុំមកទិញទៀតខ្ញុំអត់ទិញទេខ្ញុំអត់ទិញទេដីដល់ដែរមើលឥឡូវលោកប្រធានទីថាឲ្យលោកនោះប្រធានទីមើលឲ្យយោបល់តិចមើលយ៉ាងម៉េចស្ដាប់អ៊ំស្ដាប់ជំនាញបន្តិចមើលខ្ញុំទទួលយកអត់បានទេឲ្យខ្ញុំដល់ដែរខ្ញុំអត់ទិញមើលនិយាយថាម៉េចមើលឥឡូវមើលបក spray លើផ្លូវច្បាប់ឲ្យបងស្ដាប់តិចមើលគួយហើយយ៉ាងម៉េចឥឡូវមើលបងសួរបាទដោយបានការអនុញ្ញាតព្រះតំខ្ញុំសូមអនុញ្ញាតចូលរួមពាក់ព័ន្ធករណីនេះយើងបើសិនជាដោយអាដាមមានប្រសាសន៍ក្នុងការដឹកនាំការដោះស្រាយនេះវាពាក់ព័ន្ធនឹងយន្តការច្បាប់ចំណែករដ្ឋបាលសោដីគឺប្អែកទៅលើយន្តការច្បាប់អញ្ចឹងมันអាចយកស្អីមិននិយាយបានទេអញ្ចឹងបើប្អែកលើយន្តការច្បាប់មានតែអនុវត្តនៃការតាមគោលការណ៍ដែលគាត់បានឯកភាពគ្នាអញ្ចឹងអត់ជំរឹះទេព្រោះនៅពេលដែលចុះទៅបំបែកបាល់ដីដោយខាងអូនស្រីនោះថាលោកយាយជាអ្នកដើរកំណត់ចូលរួមជាមួយទៀតអញ្ចឹងបើយើងនិយាយពីនីតិវិធីវាគ្រប់គ្រាន់ណាស់ពួកម្ចាស់ដីគាត់លោកយាយក្នុងបានគឺបានរបស់លោកយាយអញ្ចឹងលោកយាយចូលរួមទៀតអញ្ចឹងវាគ្រប់គ្រាន់ហើយមានលិខិតស្នាមប្រាប់មិនដែរទៀតត្រូវអញ្ចឹងមានតែអនុវត្តតាមនីតិវិធីនោះណាដោះស្រាយតាមផ្លូវច្បាប់ប៉ុន្តែជាយន្តការរបស់អាដាមបើដោះក្រៅប្រព័ន្ធអានឹងជារឿងមនុស្សសេចក្ដីណាបើព្រមព្រៀងក៏ទទួលយកបានដែរអានឹងចេះបងពុំគិតបងពុំគិតថាពេលដែលលោកយាយគាត់ទៅចង្អុលនោះរូបភាពដែលចង្អុលនោះវាទៅលើយន្តការច្បាប់ហើយបាទប៉ុន្តែគាត់ចង្អុលនោះហើយធ្វើនឹងធ្វើតាមគាត់ចង្អុលទេដែលក្មួយស្រីនេះបងខ្លាចតែដល់ពេលចង្អុលនឹងវាផ្សេងណាហាដល់ពេលទៅកាត់ប្លង់នឹងទៅប្រាប់គេកាត់លើសឬក៏មិនពេលដែលយើងបោះនោះពេលដែលយើងចោះទៅវោះវែងនឹងយើងកំណត់ទេអញ្ចឹងបានន័យថានៅពេលដែលចោះអនុវត្តតើជាគូការត្រូវតែមានម្ចាស់ទាំងសងខាងមានសាកសៃមានអាជ្ញាធរប្រិទ្ធលើដៃព្រំតែមានដៃព្រំពេលចោះទៅកំណត់ជាក់ស្ដែងនឹងកំណត់ទីចំការងារដែលត្រូវធ្វើនឹងបើសិនជាមានគ្រប់គ្រាន់ហើយវាត្រូវទទួលយកបានខ្លាចតែកំណត់នៅលើតុកឬក្អីត្រូវបាទអញ្ចឹងបើកំណត់លើទីតាំងដីឲ្យម្ចាស់ដីធៀបប៉ិតអ្នកដែលត្រូវលក់ទៅក៏ឲ្យគ្រប់គ្រាន់ហើយបងសួរលោកយាយលោកយាយមានបានទៅចង្អុលដីនៅទីតាំងនឹងទេលោកយាយមានបានទៅកំណត់ចង្អុលដីថាត្រូវត្រឹមនេះត្រឹមនេះទេអត់ទេលោកអត់បានទៅទេអត់បានទេអ្នកណាចោះទៅជំនាញសោយ៉ាដីក្មួយស្រីចោលនៅក្នុងនឹងមានអ្នកណាខ្លះចោះទៅខ្លះហ៎ម៉ៅម៉ៅលោកអ៊ំមកម៉ៅម៉ៅចាហ៎អឺមន្ត្រីទូខឿនឈ្មោះផ្លូវការទូខឿនមន្ត្រីបាទមន្ត្រីជំនាញហើយចោះអាជ្ញាធរមួយណាអាជ្ញាធរខ្ញុំអត់ភ្លេចបាត់អីចុះអត់ទេអ៊ំមើលទៅប្រហែលជាអាចបានបានបងមើលឥឡូវយោបល់លោកមេឃុំតើលោកមេឃុំយល់ថាម៉េចឥឡូវ
mơ lộ mình không vô thăm anh. À lời ní viên miễn bẹo con tầm mùi tì. Ta mùi sợi nè. Vì thơ bằng biên tầm lưu ca ai là bác chị đôn rư có chị đôn plek thảo cháu trông bàn nà tì. Vì mình đã bắt năng đi. Nhưng xung cổ rục nhưng mình ai chứ xung lại bán đấy buộc quát tiền tiền hỏi ta chứ nè, xong kháng là còn ấm đạp ca xong rộp đu lên tình túi thơ. Vậy là nạp lâu cho bác thơ bán cổ rục rôn hơi, miền hơi. Nhưng mà nãy to ba bán tế bờ ca xong rộp đu lên ở kháng bị kì cháu nạp tính hơn rộp đu lên tình bác. Trong xong anh phía lại làm xong mãi à lợi bốn đi. Tục ơi chị đâu là sai phòng hốt ta. Sai phòng hốt ta. Bọn ta. Mà thêm anh phía mà. À nhông cơ thật đây ní việc mình bay thuy tư nẹ tư tây ná nè khăn vùng tà côn bọc bọn tà đáy nè tư nẹ nà tư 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 phòng xếng. Bà chắc màn thà lỡ ní cháy bì nẹ mà đai mình nhé. Mà đai mình nhông bì nẹ nè bọn xong chật. Nè à ai khiêu nâng ai ca. À chè lục vô nhông quán thà lão nâng ôi nhông mình chúng tôi tê bà nà ở lão nâng ôi nhông prom priêng thường thà đây nhông bò hỏi nâng mái có con prom priêng lại nâng đây prom priêng lại nhông chúng ôi nâng đây chặt mục chất sập mơn năng từ mai chạy ao nhóm nhóm mai chạy ao gì nhóm con mình hen lụa để lướt đây còn chạy ao đây bộ đây có tầm năng con mình hen mỏng bộ đây năng đây mai còn ao nhóm bản tinh qua đây còn ao nhóm mai nhóm lụa năng lụa smart cả còn ao ao nhóm năng tê à lấy che là bò à lấy ông mình không mai cho bài sọc phun bal từ qua đây là năng lụa ao tầm na từ qua bò cùn toàn đấy đây là à này ban lụa ao mùi trai tầm na năng đây bò lục gì toàn đấy mình chẳng ao lục gì mà to trai phò tiệt bàn tay dương trai sắc xa từ lướt phơi cho bắp tay ngay từ bò cùn prum từ thưa trai kia được không á bởi dân gì chung nông men ban cho tôi cầm nắp prum để lướt ti tăng nông men nè hay lục giấy ban đai cho all men hay cái cho chom cái lại nông men anh ấy prap cho mình toàn đấy tại bởi lục giấy mình ban tư ti toán ba lục giấy mình ban tư cầm nắp lướt ti tăng chạy sai ti không mui say về được prap cho niên áo cho say chạy cho anh đang vì do vì phu đầy phu vì mình ban do sầm đấy bất được ba lục giấy tư ti từ lục giấy mau chấm toát hai lần toàn đấy và đến ba đấy ba anh lấy xong đại do cà phê lần à lục a ba mình không phu mà bán cho tới bị chọc rương này ở khổng toán á rương đi đây không mùi xoay mà đai trời chứ mà đai mình không mùi nè lũ ai trong ná tự bọc bà cố trâm bằng nâng sân toán á tì mùi tì bi trời hai mà nè chung mùi mấy ní lưu thá tứ cho nên lưu tì tăng chạc đáy tao mên mần mên ta lục dây ban đai chẳng ngó đây chẳng mên mên ba lục dây chẳng ngó đây lưu đây nâng hát chân như phong thư là bài ca mùi ở khổng đà mấy tùm cao tục bẹ con chung mùi nâng bằng nâng đi toán á toán á đạp ông sân, đạp ông. Bờ sân về côn ở lấy côn ai từ thu ban đấy. Bờ sân về thay nâng ông ao chầm niên ao nhà thờ khung sóc thay nâng phun một ba từ hang nét để côn ai ban hang từ qua bên đại chia mình tây qua sâu giờ đây. Từ bất kỳ nơi ti tăng nâng hai chị đâu ban tây chừng on bên côn ai trăm từ. Bàn tay bờ sân về thay nâng chầm niên mình ban từ châu qua thế côn ai pom non pịa đầu to từ bạc kia ấy ở kia qua lượn đây nâng ban từ đây ta ông chưa sầm đây chị đâu côn trăm chừng côn từ thu cho bàn. Bàn ọt nhảy được phần bên đây đi. Ông dễ bị rương bánh hai chị đôn mà con anh tới chỗ lượt đây chạy sạch toán á, toán á khi ông chạy ra tiền lục dây lục ta chui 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 kịch thế nên á khi ông dễ cách chết chọc à rương đi lục áp bị ba sọc lục bình không phù mạc hay nâng cung bị Việt không mà đai minh lúc ở đây trâm bản ná tự ở khu mối đai chia ông nói là bỏ chị đôn rồi bỏ mà đai quá tự ở ná trời tự bỏ của cô trung trâm bản năng sẵn toán toán á tì mùi tì pi trời hai một trái phù mạc bạc màu xua nó mà cho bà lùa tới ngày nung khai nung màu nung cho nam nung về để cho từ quốc về nằm với không ca cắt phong đi ta ban cho từ đó thì tăng hai miên quốc từ miên lục dây chẳng ổn lên thì tăng nung đại được ổn bờ sân kia lục dây ban tư sầm quan lên thì tăng nung men không mùi cứ việc trầm trời tạm phở cho bạc toán trời cà bìa tới bờ sân kia lục dây ổn ban tư cho nên lên thì tăng nung tê phụ mà ban tư xếp tiếp tuôn tạm giác mùi xây tập rạc cứ ban trông dốc sầm đây lục dây tạm ổn đây đây lục dây mình ao và mang trời cắt chết nhà quạt hay thưa là bài ca mà không nè là bây giờ trong đó chỉ phép cho tôi thoa chung lục dây mình ban đăng ban đấy lục dây lục ta ban đăng ban đấy không cần chăng ban nọ vợ ban tay tay mùi xong chọc lục dây rong trăm từ tôi phép trăm trời bị không toàn đấy lục dây mà khi ông bị chạy lục dây ná ba lục dây bất chia ban tới chừng ở đây nút ở trái qua về hơi cứ lục dây trời đã xa tầm lấy chi chỉ đôn mũi đó là ó mình trời pre pru nó gặp vậy đại ca ao nút tì toàn tại bờ sân kia lục dây mình ban tới chẳng on lơ ti tăng chạy sai nhục tỷ chơi rồi bao lục dây từ prap chấm nia nhỏ cắt con chơi chơi tôi pi bình đam rồi bao lục dây pi ca cầm nát rồi bao lục dây cứ lục dây sân ông po là bị mạch nhom đừng riệp trong chút lục dây vẫn chẳng ngỏ toàn đấy lục dây bàn to ai có phía bếp trong cắt vào bàn nâng lục dây lục ta ai có phía bát bàn xong chọc rương nâng thôi nè
ជូនស្រងជូនកណាត់សលោកយាយម្ដុំឲ្យលុយ 50,000 ផងហើយពីនេះបងសួរប៉ណ្ណឹងទទួលយកបានទៅបានទេមិនបានមិនទៀតវាអស់ត្រឹមប៉ណ្ណឹងហើយអាតោះតើឲ្យមើលជូនជីដូនទៅវិញស្រួលបួលអត់មានទេអត់មានធូនគ្នាបានទេបាទតោះ